បាទលោកមកកាយគោរពនឹងជំរាបសួរទៅកាន់ពុកម៉ែបងបងប្អូនប្រិយមិត្តអ្នកស្នេហាវិស័យប្រដាល់គុណខ្មែរជាទីគោរពបាទជាទីមេត្រីបាទស្វាគមន៍មកកាន់កម្មវិធី CR គុណខ្មែរបាទនៅក្នុងសប្តាហ៍ទី20បាទដែលនៅក្នុងថ្ងៃនេះបាទយើងមានភ្ញៀវកិត្តិយសមួយរូបដែលទើបតែធ្វើការប្រកួតខ្សែក្រវ៉ាត់ហើយការពិភពថ្មីថ្មីសប្តាហ៍មុននេះបាទហើយយើងបានអញ្ជើញបាទបងប្រុសបាទអួចធរិតមកកាន់កម្មវិធីដើម្បីថ្ងៃនេះមានរឿងរ៉ាវត្រូវជីកកោះកាយបាទរឿងរ៉ាវប្រវត្តិរបស់បងធរិតបន្តិចបាទពីព្រោះថាបងប្អូនយើងមួយចំនួនអ្នកគាំទ្រយូរឆ្នាំអាចនឹងស្គាល់ហើយបងប្អូនយើងជំនាន់ក្រោយក្រោយបាទយើងមិនស្គាល់ទេតែស្គាល់ដោយសពេចសពិលបាទអញ្ចឹងថ្ងៃនេះយើងនឹងមានរឿងរ៉ាវជីកកោះកកាយរឿងប្រវត្តិរបស់បងអួចធរិតបន្តិចដែលជាម្ចាស់រហស្សនាមបងប្អូនយើងតែងតែស្គាល់ថាចចកខ្មៅមុខតាន់ឬក៏មនុស្សស្ពាន់បាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរបាទយើងគោរពជំរាបសួរបាទបងអួចធរិតទាំងអស់គ្នាបាទជំរាបសួរបងអូបាទថ្ងៃនេះបើនិយាយពីបែកភាពលេងខ្សែក្រវ៉ាត់គ្រុឌគុនខ្មែរបាទក្នុងកឡូបងអញ្ជើញបានមក2រូបបាទមានផានិតអមានវ៉ាន់វឿនជាមួយបងនឹងឯងបាទបាទចាន់ណាមួយទៀតបាទចាន់ណានិយាយទៅបាត់ផានិតមួយទេបាទអត់ហៅផានិតមកបាទហើយអញ្ចឹងក៏មិនដែរបងអត់អីទេកាយរឿងរូបរាងកាយអត់អីទេបាទទៅចប់ភារកិច្ចបាទទៅបញ្ចប់ភារកិច្ចហើយខ្ញុំនិយាយត្រង់ណាឥឡូវចេះបងប្អូនយើងដោយសារអារម្មណ៍ខ្ញុំផ្ទាល់បាទខ្ញុំសូមនិយាយអារម្មណ៍ផ្ទាល់បង្ហាញប្រតិកម្មបងធីរិតមុននឹងចូលទៅកាន់សាច់រឿងរ៉ាវរបស់យើងបងថ្ងៃនោះបាទមើលស្ថានភាពផ្ទះលហលហូវអញ្ចឹងអាសំឡេងកងរំពងនេះវាលាន់មែនតើខ្ញុំបើកការប្រគួតម្នាក់ឯងខ្ញុំហូបបាយបណ្ដោះខ្ញុំមើលបណ្ដោះខ្ញុំស្រែកបណ្ដោះម្នាក់ឯងអារម្មណ៍វាកជ្រោលទៅតាមការប្រគួតខ្ញុំឃើញពីទឹកដំបងបងដូចជាចូលរបស់ផានិតច្រើនតែស្ថានភាពបងគណៈពេលហ្នឹងមិនយ៉ាងម៉េចដែរបងនៅការប្រគួតផ្ទាល់និយាយទៅសម្រាប់ទឹកមួយទឹកពីរហ្នឹងខ្ញុំលេងសើច្រើនពេកហើយណាមួយខ្ញុំមិនដឹងស្មានណាគាត់ចាប់ដើមមកអញ្ចឹងហ្មងណាបាទថាខ្ញុំប្រហែសក្នុងការប្រកួតអីក៏នេះក៏ជាមេរៀនរបស់ខ្ញុំណាអូក្រៅមូលហេតុថាបងលេងសើច្រើនវិញតែអាចទៅមកពីផានិតគាត់ចាប់ចំណុចក្បាច់បងបានទេឬក៏យ៉ាងម៉េចដែរត្រង់បើតាមខ្ញុំគិតថាជាលោកគ្រូរបស់គាត់លោកគ្រូធនសុភាព្រោះខ្ញុំដូចជាក្លឹបគាត់ខ្ញុំវាយដូចចង់សោះហើយគ្នាអស់ហើយបងសុធាប៉ះហើយបាទតទៅអញ្ចឹងថាជាគាត់ដឹងហើយតាមមួយទៀតដូចក្នុងក្លឹបគាត់អញ្ចឹងគាត់ឆ្លប់ឲ្យជាមួយខ្ញុំគាត់ដឹងថាខ្ញុំមានសើចមួយទឹកពីរចេះចុះប្រាប់អញ្ចឹងថាជាអញ្ចឹងបាទបាទបាទខ្ញុំឃើញដូចជាទឹកមួយទឹកពីរដូចគាត់ជាខ្ញុំទាត់ជើងក្រោមមកប៉ុន្តែពេលហ្នឹងជើងក្រោមមកយ៉ាងម៉េចដែរមានបញ្ហាឬក៏អីទេនិយាយតើអីទេបងវាមិនមែនថាអត់មានបញ្ហាសោះហ្មងវាឈឺដែរតែម្ល៉េះឈឺតិចតិចអញ្ចឹងអូបាទបាទបាទក្រោមកសើភ្នែកបងប្អូនយ៉ាងដែលចូលរួមទស្សនាច្រើនមានអ្នកសរសើរបងថាជើងតាន់មែនទែនដែលផានិតទាត់មួយជើងមួយជើងបើតាមដែលគាត់ទស្សនាគាត់ថាមួយជើងនឹងធន់មែនទែនចូលទៅកាន់បងទាំងជើងទាំងនេះបើកាប់តឡាចបើទាំងដៃដែលសម្រាប់បងពេលហ្នឹងធន់ខ្លាំងដែលវាពិបាកនៅក្នុងការរាប់រងស្ថានភាពអត់សម្រាប់ការប្រកួតហ្នឹងគឺអត់អីបងសម្រាប់ខ្ញុំអាចទទួលបានតែគាត់ខ្ញុំមានអារម្មណ៍ថាប្លែកខ្ញុំប្រកួតមួយគាត់នេះខ្ញុំមើលទម្រង់គាត់វាយខុសប្លែកពីការគាត់ប្រកួតជាមួយកីឡាករផ្សេងផ្សេងក្នុងអដងហើយគាត់ណាមួយសាច់វត្តនេះគាត់ចង់បានខ្លាំងហើយណាមួយប្រហែលជាលោកគ្រូគាត់ផ្ដល់ដំបូន្មានហើយនឹងយុទ្ធសាស្ត្រពីគាត់បាទគាត់កែបានច្រើនខ្ញុំទទួលស្គាល់បាទបាទខ្ញុំចាំបានការសម្ភាសន៍មួយពីបងអេដមីនមួយរូប
ដែលគាត់បាននិយាយឲ្យខ្ញុំឮបងបានលើកឡើងមកដែរថាបងស្រឡឹងឃើញធុនផានិតហ្នឹងតាំងតពីក្មេងមកថាអនាគតទៅល្អបាទហើយត្រឡប់មកដល់ឥឡូវនេះគឺបានប៉ះគាត់មែនសម្រាប់បងនៅពេលដែលត្រឡប់ទៅអាការពីទូចដែលបងឃើញឲ្យគាត់បងថាគាត់ល្អហ្នឹងមកដល់ដល់ឥឡូវដែលបងជួបផ្ទាល់ហ្នឹងកីឡាគាត់ល្អដូចតែបងគិតមែនឬក៏អត់ឬយ៉ាងម៉េចដែរនិយាយទៅខ្ញុំឃើញគាត់វាយតាំងពីគូមួយគូមួយគូបិទគូតខ្ញុំគាត់តែឃើញគាត់ខ្ញុំនិយាយមួយលោកគ្រូគាត់មកថាលោកគ្រូកាលាក៏ប្អូនគាត់ល្អហើយក៏ខ្ញុំមានអារម្មណ៍មួយថាបើសិនជាកាលាគីឡូគាត់ថេ57ខ្ញុំជឿខ្ញុំដឹងថាប៉ះខ្ញុំនៅថ្ងៃណាមួយតែឥឡូវគឺប៉ះមែនអូបានប៉ះពិតប្រាកដមែនជាមួយនឹងសិស្សប្អូនទៅចុះបាទហៅថាសិស្សប្អូននៅក្នុងវិស័យបដាល់បាទបងឃើញថាផានិតថ្ងៃហ្នឹងគឺតតខ្លាំងតែការតតរបស់គាត់ហ្នឹងមិនជាពិបាកសម្រាប់បងទេបាទតែតាំងពីបងមើលការប្រកួតគាត់ដែលតាមមើលតាំងពីគូមួយគូបាត់គូមកឃើញការវាយរបស់គាត់ប្លែកច្រើនទេអឺសម្រាប់ទម្រង់គាត់សើប្លែកហ្មងបងត្រឡប់គាត់ខ្ញុំឃើញតែគាត់អញ្ចឹងតែចូលតែតតជើងហើយចូលចាប់បាទគឺអញ្ចឹងបាទបានតែបាទនិយាយទៅគឺគាត់ចូលតតជើងនឹងចូលចាប់បាទប៉ុន្តែថ្ងៃនោះបើសិនជាគាត់ចូលចាប់អាចនឹងពិបាកសម្រាប់បងវិញឬក៏យ៉ាងមិនដែរខ្ញុំមិនដឹងផ្លៃដែរខ្ញុំឃើញគាត់ម្ដងគាត់តតអញ្ចឹងគាត់ចូលចាប់ហើយតែសម្រាប់ពេលប្រកួតជាក់ស្ដែងខ្ញុំវិញហ្នឹងដូចជាគាត់អត់សូវហៀងចាប់ខ្ញុំហ្មងដែរបាទគាត់ពីចូលទៅគាត់ហ៊ុនច្រើនខ្ញុំចេញចូលទៅច្រើនបាទបើនិយាយជារួមអាចថាបើសិនជាចាប់អត់ឈ្នះកម្លាំងបងអាចថាអញ្ចឹងបងអត់ហ៊ាននិយាយបងនិយាយខ្លាចគាត់ថាយើងចេះចូលអូខេបងបាទតែសម្រាប់បងឱកាសដែលលេងខ្សែក្រវ៉ាត់លើកនេះជាលើកទីប្រហែលហើយដូចជាលើកទី3បងលើកទី3បងណាបើទាំងលើកទី3ហ្នឹងលទ្ធផលយ៉ាងម៉េចដែរបានដល់វគ្គប្រឡាយប្រាត់ទាំងអស់ទេឬក៏មិននិយាយទៅអត់ដែរជាប់ទេបងអត់ដែរជាប់ទេបាទតែជាប់លើកហ្នឹងលើមួយអត់ទេបើការជំនាន់មុនវិញបើសិនជាគេគិតបន្ទុកទាំងអស់ហ្នឹងអ្នកណាបន្ទុកច្រើនយ៉ាងឡើងអញ្ចឹងខ្ញុំឡើងដូចគ្នាតែគ្រាន់ណាពីមុនគេត្រូវតម្រូវយកខ្មែរ2ថៃ2បាទបាទអញ្ចឹងកាលាក៏ថៃហ្នឹងដូចជាខ្មែរយើងមាន4នាក់គាត់វាយចាញ់យើង3នាក់ឯងស្ទះតែម្នាក់អញ្ចឹងគាត់មានពងឡើងអញ្ចឹងគេត្រូវតម្រូវអញ្ចឹងតែបើសិនជាជំនាន់ហ្នឹងដូចជាការប្រកួតអញ្ចឹងវិញខ្ញុំឡើងអញ្ចឹងដូចគ្នាខ្ញុំចាញ់គេតាមប្រកួតមកប្រកួតទេបាទកន្លងមកនៅពេលដែលប្រកួតខ្សែក្រវ៉ាត់ហ្នឹងធ្លាប់ជួបកូនសិស្សលោកគ្រូធំសុភាដែរទេជួបអូខ្សែក្រវ៉ាត់ជួបបាទខ្សែក្រវ៉ាត់ហ្នឹងបងយីអូធុនអ៊ីងឡៃបាទដូចជាជួបធុនអ៊ីងឡៃជួបអូជួបធុនអ៊ីងឡៃអឺអំឡុងពេលណាដែរបងអត់សូវចាំស្នាមណាបងកាលណាជានៅ Gensburg នៅស្ថានីយ៍ PNN Gensburg បាទអូបាទអញ្ចឹងបើនិយាយពីការលេងខ្សែក្រវ៉ាត់ហ្នឹងក៏ជួបកូនសិស្សលោកគ្រូធនសុភាទាំងផានិតជាអ្នកទី2ហ្នឹងអញ្ចឹងបាទប៉ុន្តែបើរាប់ជាការប្រកួតធម្មតាប៉ះកូនសិស្សលោកគ្រូធនសុភាច្រើនអ្នកហើយច្រើនបាទច្រើនមើលមានត្រួសមើលអ្នកណាគេខ្លះបងប៊ុនសុធាធុនផានិតធុនអៀងឡៃបាទធុនអៀងឡៃធុនចំរងធុនចំរងបាទធុនស៊ីហុងធុនស៊ីហុងធុនវណ្ណាធុនវណ្ណាស្ដេចតកែហើយធុនស្អីគេមួយទៀតនោះខ្ញុំភ្លេចបាត់ហើយនឹងរៀងកម្មវឹកថ្មីថ្មីឡើងដូចគ្នាដែរបាទធុនក្បីដែរបងហ្មងអត់ទេអូចឹងទាំងវណ្ណាទាំងប៊ុនសុធាជួបអស់ហើយសិតតែល្បាប់របស់លោកគ្រូធុនសុភាបាទមើលក្នុងចំណោមតកោធុនទាំងអស់ដកនធាមួយអត់ទេនិយាយជារួមហ្មងកូនសិស្សរបស់លោកគ្រូធុនសុភាដែលបងជួបទាំងប្រមាណហ្នឹងណាណាដែលបងពិបាកជាងមើលពិបាកមានតា
និយាយទៅបើយើងនិយាយប្រហែលអីនឹងចាញ់មកខ្ញុំចាញ់ណាធននាងឡៃហ្នឹងធនផាន់ដល់ហ្នឹងឯងអូបាទចឹងបើមិនមានអីប្រហែលខ្លាំងទេសម្រាប់បងនៅពេលទៅជួបពួកគាត់បាទហើយបើច្បាស់និយាយពីភាពស្វិតស្វាញនៃការប្រកួតវិញសុខស្វាញសម្រាប់គុនសេតរបស់បាទបាទបាទសុខស្វាញហ្នឹងឯងដូចជាធននាងឡៃហ្នឹងធនផាន់ដល់ហ្នឹងចឹងសុខស្វាញចឹងដូចនេះបាទបាទបាទចឹងគឺសម្រាប់បងបកកេះជាមួយនឹងកូនសិលគ្រូសុភាច្រើនមែនតើបាទច្រើននៅមានទៀតបាទនៅមានតទៀតអត់តន់អស់ទេដូចវណ្ណាបែបអីគង់ទៅមានឱកាសជួបគ្នាទៀតទេស្វាធុនវណ្ណាមួយដែរបងនៅពេលប៉ះគាត់គាត់គេហៅល្បីថាស្ដាច់តកែចូលស្អិតចូលចាប់តែទៅពេលប៉ះបងមិនដែរស្អិតអត់ចាប់មែនគាត់ចាប់មែនចាប់មែនបាទប៉ុន្តែស្អិតអត់គាត់ស្អិតយូរទៅបាទចូលចាប់គាត់ដឹងតែអាការៈគួរដៃពុកចឹងមកដល់យើងអូគួរដៃពុកមកដល់បាទបាទបាទបងពេលប៉ះគាត់លទ្ធផលខ្ញុំស្គាល់គាត់តាំងពីដងអូស្គាល់តាំងពីដងសារលើកទី1ដូចជាខ្ញុំវាយគាត់បែកពេតប្រឈប់បាទជួបលើកទី2វាយដូចជាកាលហ្នឹងដូចជាមកប្រតង់ខ្ញុំស្គាល់បន្ទុគាត់អូបាទអញ្ចឹងប្រមូលអស់ហើយនៅមើលបើនិយាយជារួមវិញ57 60ធ្លាប់ប៉ះអ្នកណាខ្លះហើយបងឬក៏ចេះនិយាយចេះវិញមិនធ្លាប់ប៉ះអ្នកណាខ្លះ57 60 57 60បើ57ហ្មងខ្ញុំបើកន្លោះ57មកខ្ញុំដូចជាជួបតាដូចជាបើកសង្ឃឹមបាទហើយនឹងបើកសង្ឃឹមបាទបើក57បើកជំនាន់ហ្នឹងដូចជាបើកសង្ឃឹមហើយនឹងប្អូន77ថោបាទបាទអូហើយនឹងមិនមកគៀងមួយទៀតកាលជំនាន់ហ្នឹងបាទក្រៅពីហ្នឹងគឺអស់ហើយជួបអស់ខ្ញុំប៉ាសឆានប៉ាសឆានបាទបើខ្ញុំចាំបានគុងហើវ៉ាន់វឿនអីបងបកកេះអស់ហើយបាទបកកេះអស់ច្រើនហើយបាទអញ្ចឹងដោយសារអញ្ចេះបងប្អូនយើងរឿងរ៉ាវប៉ះផានិតហ្នឹងទាំងអារម្មណ៍ខ្ញុំផ្ទាល់ទាំងដែលបងប្អូនយើងអ្នកគ្រប់តរនឹងចង់ដឹងផងថាការប្រកួតនឹងយ៉ាងម៉េចដែរស្ថានភាពបាទសម្រាប់បងផ្ទាល់នៅលើសង្វៀនជាមួយនឹងផានិតបាទអញ្ចឹងក៏ឆ្លៀតឱកាសសួរបងសិនមុននឹងចូលទៅដល់សាច់រឿងបន្តតទៅនឹងប្រវត្តិរបស់បងបាទតែយ៉ាងណាខ្ញុំមើលខមមិនបងប្អូនយើងសិនបាទគេណាបងប្អូនយើងក៏មិនច្រើនបាទខ្ញុំអត់មានគេបាទបងបច្ច័នគ្រប់ឈ្មោះព្រោះមែនតើបងគាត់សួរថាបងសង្ឃឹមនឹងមានឱកាសដណ្ដើមខ្សែក្បត់ទៀតអត់ទាំងដែលយើងខាតបាត់បង់ឱកាស3ដងហើយនិយាយទៅសម្រាប់ខ្ញុំខ្ញុំអត់តន់ដឹងកំណឹងទេបងតែខ្ញុំសូមសំណូមពរស្ថានីយ៍សូមជួយឲ្យខ្ញុំបានលេខកម្មវិធីធំធំនឹងដោយគេនឹងរៀងច្រើនផងបងព្រោះបាទបាទបាទនិយាយចាំទៅថាសមត្ថភាពខ្ញុំក៏មិនលើសគេដែរតែគ្រាន់តែថាអាចនឹងចូលចំណោមនឹងគេចុះអញ្ចឹងបងខ្ញុំសូមសំណូមពរពួកគាត់មើលឃើញក្លឹបខ្ញុំផងបាទបាទបាទហើយបើសិនជាអាចត្រឹមវាយមកប្រកួតបានឬក៏ម៉ារ៉ាតុងហ្នឹងគឺកាន់តែល្អខ្ញុំគឺចូលចិត្តហ្មងបាទពេញចិត្តឥឡូវឃើញពីច្រើនគឺវាយមកប្រកួតបាននៅនឹងម៉ារ៉ាតុងបាទបាទបាទមាន Foreman Tournament អញ្ចឹងទៅ4អ្នកវាយដដើមគ្នាទៅបាទហើយមានមកប្រកួតបានខ្សែក្បាត់អញ្ចឹងហ្មងទៅអញ្ចឹងសម្រាប់បងសំណូមពរស្ថានីយ៍តែម្ដងចង់លេងបែបហ្នឹងបាទតែឬលក្ខខណ្ឌនេះមានគីឡូមានកង់តូចកង់ធំអីអត់ខ្វល់ទេបាទសម្រាប់ខ្ញុំរឿងរើសជាកង់ឬជាអីនេះខ្ញុំដូចជាអត់ចេះសាញទៅគេទេបងអត់សាញទេដាក់អីវាយហ្នឹងបាទដាក់អីវាយហ្នឹងបាទបច្ចុប្បន្ននេះបើនិយាយវាកង់វិញទីផ្សារកង់តូចក៏កំពុងនេះដែរប៉ះបងដៃអ្នកសកលស្រាប់ចឹងអត់អីទេបាទបងអត់សាញទេបាទចឹងអត់ចង់លេងអាវលជុំនឹងទៀតទេចង់លក់រសជាតិថ្មីលេងម៉ារ៉ាតុងឬមកប្រកួតបានតែមកសម្រាប់និយាយទៅមិនមែនថាមិនអត់ចង់លេងវិលជុំនេះសំខាន់សម្រាប់ខ្ញុំបើបានគាត់ផ្ដល់ឱកាសលេងសែងវត្តគឺកាន់តែមានអារម្មណ៍ថាមានមោទនភាពទៅគ្រាន់តែថាវិលជុំនឹងវាហៀងយូចឹងបងបាទហើយ
ខ្ញុំមើលទៅគ្រប់ស្ថានីយ៍ឥឡូវពីច្រើនវាចូល 70-80% ហើយមកប្រកួតបានឬក៏4អ្នកបានបាទបាទបាទច្រើនអញ្ចឹងយើងអាចបដូររសជាតិមកបាទមកប្រកួតបានឬក៏4អ្នកបានម្ដងបាទបាទបងបាទបាទបងដល់មានខមមិនឯងខាងខ្ញុំនេះដូចគេអង្គមិនអស់ហើយបាទខ្ញុំឃើញខមមិនច្រើនបាទថ្ងៃនេះឃើញបងប្អូនខមមិនច្រើនបាទចឹងឆ្លើយ3ម៉ោងបាទឆ្លើយខមមិនបងប្អូនដល់មកទៅបាទចឹងខ្ញុំបញ្ជាក់ជូនបងដែរសំណួរណាដែលបងគិតថាបងឆ្លើយមិនបានពិបាកឆ្លើយបងអាចមិនឆ្លើយបានបាទនេះគឺជាគេថាច្បាប់នៃការឡាយរបស់យើងដែរបាទគ្រប់សិបតខ្លួនដែរអឺបងស្រីម៉ៅដាវីគាត់សួរថាពេលចាប់ការប្រកួតដល់រួចទេព្រោះត្រូវច្រើនដូចជាអត់អីទេបងណាអត់អីទេបងដើរដើរបានបាទទាំងដៃដែលបងរងហ្នឹងក៏អត់មានបញ្ហាដែរអត់អត់អីទេបងអត់អីទាំងអស់បាទបាទបាទអូខេអឺបាទបងដាវុធសំលួរនេះក៏បានឆ្លើយរួចហើយបាទហើយចៃឡាំងអឺអូខេនេះបាទបងស្មៃបាទអូបាទបងស្មៃគាត់មកលើកទឹកចិត្តបាទជំរាបសួរបងស្មៃបាទគាត់ថាធារិតធ្វើបានល្អហើយខំប្រឹងបន្ថែមទៀតថ្ងៃនោះស្ដាប់តាសំលេងបងស្មៃរន្ធើនធារិតបើចូលហើយធារិតទៅមកឃ្លៀនណាបងស្មៃបាទថាអឹងថាពេញចិត្តណាបាទពេញចិត្តណាបាទថ្ងៃនោះពធីក៏3រូបខ្ញុំទៅសើមែនទែនគាត់បុកចូលគ្នាទៅវិញទៅមកបាទនេះមានបងស្រីសម្បត្តិបាទគាត់ថាលឺបងសំណប់ធ្លាប់នាំទៅភូមិមាសហើយបានមេដៃមាសទៀតបាទរំលឹកបន្តិចទៅមើលបងទៅភូមិមាសប្រមាណដងការបើនិយាយអស់ពីដំបងផតខ្ញុំបានចេញទៅស្រុកគេដំបងអស់ហ្នឹងគឺបងសំណប់នៅយើងខ្ញុំទៅហ្នឹងឯងបាទបាទបាទឆ្នាំណាដែរបងឆ្នាំណាដូចជាចង់ផ្លេចដែរបងបាយតាតុងផៃជា3ឆ្នាំមុនអូបាទ2020បងណាបាទម្លងហ្នឹងណាបាទ1920បាទគូវាថៃហើយបាទទៅភូមិមាជាទូទៅគឺទៅគឺប្រកួតក្បាច់គុនរបស់គេហើយលេតវីហើយបាទបាទអញ្ចឹងបងប្រឡូតដឹកវាដែរមកអីហ្នឹងឯងកម្មវិធីបុកក្បាលហ្នឹងបុកក្បាលមិនដែរបងរសជាតិមិនដែរខ្ញុំស្ដាយតែចេះបងអឺអត់មានវីដេអូបើមិនជិះមានវីដេអូខ្ញុំជឿជាក់ថាផ្ទុះខ្លាំងហើយកម្មវិធីខ្ញុំវាយហ្នឹងមិនមែនកម្មវិធីទូចទេគឺកម្មវិធីលំដាប់ប្រទេសគេ Helvet Navy ហ្នឹងហ្មងបាទហើយទៅពីហ្នឹងទៅខាងយើងទៅ7 8អ្នកហ្នឹងត្រូវវាយមួយខាងភូមិមាសហ្នឹងគឺអត់ដល់ទឹកទេដល់ចាប់ទឹកតាគូខ្ញុំតែពីទូចទេគូខ្ញុំមួយហ្នឹងប្រហែលរយៈសមួយបាទតែប៉ុណ្្នឹងគឺស្លាប់ផងគេអស់អងសន្លប់របស់ខាងម្ចាស់ខ្វាច់គាត់លេវីអងលបីថាលេតវីហ្នឹងពិបាកប្រកួតណាស់ដោយសារស្បាច់ក្បាលខ្វាច់សម្រាប់បងទៅវិញនិយាយទៅមែនខ្ញុំទៅសារមែនហើយសឹងតែខ្ញុំមកត្រឹមគូប្រកួតបរទេសខ្ញុំអាចដកជាប់នឹងកីឡាករភូមិមាចឹងមែនតែគាត់មកវាយនៅខ្មែរយើងនេះខ្ញុំអត់តឃើញដូចនៅស្រុកគេស្វត់ដូចនៅស្រុកគាត់ទេនៅស្រុកគាត់ខ្ញុំអាចនិយាយបានថាដូចមនុស្សដូចរឿងកាយឆេះឈូសហោះចឹងគាត់មនុស្សចាក់ចាក់ឆ្នាំឲ្យវាយម៉ាំងឲ្យងើបវិញទៀតខ្ញុំទទួលស្គាល់បាទខ្ញុំដាក់ម៉ាំងនៅផ្លឹងហើយក្លែងមើលក្រោយទៀតឡើងមកវិញធម្មតាមានអីបាទបាទប៉ុន្តែការនោះបងប៉ះតិចខ្លះដែរទេពេលដែលគេបុកមកនិយាយទៅបើបុកក្បាលគេបានបុកខ្ញុំមុនទេខ្ញុំមិនគេបុកក្បាលបានតែពេលចូលចាប់ទាំងទៅខ្ញុំបុកគេមុនតែគាត់ទំនៀមរបស់បងខ្ញុំចេះបុកក្បាលចេះធ្វើដាក់បុកគេមុនហើយតែគេយើងត្រឡប់មកសោះបាទកាប់ទៅយើងអត់មានអត់ចេះអីអឺមិនច្បាស់ទេសំខាន់ហ៊ានទៅលេងមួយម្ចាស់ផ្ទះមុនទៀតបាទប៉ុន្តែស្រីវបងស្រីវស្រាវខ្លះអាពេលទៅលេងក្បាលទៅពេលវាយហ្នឹងអត់បារម្ភអីខ្ញុំបារម្ភរឿងបុកក្បាលហ្នឹងឯងបាទហើយបើកាត់ទៅហ្នឹងបើនិយាយ2គីឡូក៏គេរៀងធ្វើតែមធ្វើស៊ីយើងដែរបើនិយាយចំនិយាយពីនេះទៅសតា57គុតចឹងលឺបានតែទៅដល់នោះមានណាខ្ញុំខំពីនេះអត់បាយឡើងហោះទៅ57គុត
បាទគេនោះហាដូចជា59ហាអីហើយគេសើថាធ្វើដោះកៅអៅរត់ហើយហើយយើងនឹងហាត់ដូចគ្នាដឹងដោះកៅអៅរត់ណាហើយតែគេគាត់គេសង្ស័យខ្សែគេអង្គុយកន្លែងຕົកញ៉ាំហ្នឹងហ្មងខ្ញុំសួរថាគូខ្ញុំលើសអញ្ចឹងមកឲ្យរត់ទៅមានណាគាត់ដើរចេញផ្លែតផ្លែជា5នាទីហើយវិញគេថតរូបជីងហ្នឹងគេចុចលេខ57ទៅគេយកយើងមើលតែប្រហែល10នាទីហងណាធ្វើអស់2គីឡូលឿនមែនហើយយើងនឹងដើរដូចគ្នាដឹងហើយគេអង្គុយហូបខ្ញុំទៅអស់ទៅស្បាត់ស្អីបាយគ្នារត់ស្អីបាយដល់បាទបាទអញ្ចឹងអាគីឡូហ្នឹងក៏គេអត់ច្បាស់លាស់ដែរអញ្ចឹងគេលេងយើងដែរតែគាត់តែបញ្ជាក់ពីនេះទៅសថា57គុតគេដល់ទៅណោះមកមានណាលេងលើស2គីឡូជាងប៉ុន្តែចេះបងអញអាចប្រាប់បានដំណើរដើមតងមិនបានជាការនឹងបងសំណប់សិលិចយកបងទៅប្រកួតនៅភូមិហើយការហ្នឹងក្រៅតែពីបងមានអ្នកផ្សេងខ្លះទៀតអត់ដូចជាមិនមែនខ្ញុំទៅដំបងគេទេដូចជាបើតាមខ្ញុំដឹងដូចជាមានក ਲਾ ករច្រើនទៅខ្ញុំដូចជាដប់ដូចបងមនសមេតបាទបាទដូចជាក ਲਾ ការនេះដូចជានៅសេប៉ាដូចទៅដែរបាទភ័ណ្ឌឬភ័ណ្ឌបាទដូចជាភក្តីបាទបាទបាទហើយបន្តមកដូចជាខ្ញុំហ្នឹងបាទបាទបាទហើយតែក៏អរគុណបងសំណប់ដែរយកខ្ញុំទៅចេញទៅក្រៅប្រទេសមកទេបងបាទបាទអូចឹងបងទៅបានតែក្រៅប្រទេសបានតែមីយ៉ាន់ម៉ាហ្នឹងមួយទេអឺទៅដបងផុតគឺទៅមីយ៉ាន់ម៉ាហ្នឹងបន្តមកទៀតក៏ទៅថៃអូបានទៅថៃបាទទៅថៃដូចជាវាយឡានដំណើរហ្មងឯងខ្ញុំនៅហ្នឹងឯងវាយរាជចារដំណើរលោកគ្រូអេក៏យកទៅអូបាទរាជចារដំណើរហើយក៏វាយនៅលុមភិនីហើយបន្តមកទៀតក៏វាយនៅអាកម្មវិធីដៃតេហ្នឹងអឺប៊ូខាវហ្នឹង BKSC ហ្នឹងបាទបាទបាទចង់ប្រឡូកបានច្រើនប្រឡូកបានច្រើនបាទអឺនេះចាក់អារម្មណ៍ខ្ញុំមួយបាទបងប្រាថ្នាគុណខ្មែរគាត់ដឹងរឿងនឹងមកពីណាបាទខ្ញុំមិនដឹងដែរនេះគាត់សួរថាជារត់ពេលទៅភូមិវាមានជួបខ្មោចនឹងរឿងសុភ័ណ្ឌអត់និយាយទៅនឹងដូចខ្ញុំនិយាយមិញហ្នឹងថាតាំងពីវ័យគូខ្ញុំដល់ដែរជួបទៅអញ្ចឹងសឹងតែចង់ភាក់សើអត់ទេគាត់ចេះបងគាត់ចង់និយាយថាអាពិតប្រកបអាខ្មោចពិតប្រកបខ្មោចលងហ្មងនិយាយឲ្យជារួមហ្មងអញ្ចឹងរឿងសុភ័ណ្ឌទៅខ្មោចឆ្លប់លងមែនទេអត់ដឹងដែរបើគាត់ធួរអញ្ចឹងបាទអញ្ចឹងវាក្នុងនៃខ្មោចលងហ្នឹងមែនជួបខ្មោចវាយគ្នាអត់ដឹងដែរអត់ដឹងដែរអេបាទបងប្រកាសរនឹកមែនតើបាទប៉ុន្តែបងអឺការហ្នឹងអាលេតវេហ្នឹងគេវាយអំបោះឆៅបងណែអត់អំបោះឆៅទេបងរបៀបថាដូចដៃទៅទៀងរបៀបថាបងស្គុតពេនយើងហ្នឹងគេគ្រាន់តែរុំឲ្យបាត់អាកញ្ញោយើងកញ្ញោយឺតឲ្យតែបាត់សាច់ដៃហ្នឹងតិចទេដូចដៃទៅទៀងហើយធ្រាប់ដូចជាមិនបានជាមកកម្រាក់ដៃមិនតិចដូចដៃទៅទេគ្រោះថ្នាក់អត់ទៅពេលអញ្ចឹងមកបើសិនជាវាយចូលក្បាលអាចគ្រោះថ្នាក់បើគុណខ្មែរយើងរងហើយវាយពាក់កងហ្នឹងនៅចូលក្បាលនៅសើបាទបាទតម្រង់យើងវាយអញ្ចឹងទៀតបាទបាទយើងគួរត្រាក់ដែរបាទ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 អឺមិញមកបាននិយាយថាដូចជាបងទៅកាលនោះមានប្រយ័ត្នសមួយបោះខាងអ្នកចិត្តខាងមួយដែរណានិយាយទៅពេលហ្នឹងប្រយ័ត្នសមួយគេប្រូម៉ូទ័រធំគេនេះហើយគាត់តតងមកបងសំណប់អញ្ចឹងបាទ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 អូអញ្ចឹងបើអញ្ចឹងបើសរុបជារួមមកវិញក្នុងអាជីពបងចេញប្រឡូកក្រៅស្រុកច្រើនបែបច្រើនសន្តានទៀតបាទទៅរាជាដំណើរទៅវាយអាអត់អាបៃដៃទៅទេផងហើយនឹងទៅវាយលេតវីនៅមីយ៉ាន់ម៉ាផង3ខណៈ3នេះស្ថានភាពនិងស្ថានភាពការប្រកួតខុសប្លែកគ្នាទាំងអស់ហើយមួយណាដែលមានភាពពិបាកសម្រាប់បងជាងគេពួកខ្ញុំពិបាកជាងគេពិបាក2ពិបាកបាទវាយដៃទេហ្នឹងវាយដៃទេនៅ BKSC ហ្នឹងនៅថៃមួយនឹងនៅ netway នៅភូមិនេះអូសុំកាត់វាយដៃទៅអត់មានរុំអីហ្មងដៃសុតហ្មងនិយាយទៅអត់ទេបងអាឡៃនេះគេដូចយើងបកគោខៀវយើងក៏យកស្គុតខៀវមករុំតែពីនឹងម្ដងហ្នឹងអាពីមុខនេះមកនេះគឺដៃតេនដៃទៅពេលអារម្មណ៍ផ្លៃមែនដែរពេលត្រូវវាយត្រូវគ្នាដៃទៅអញ្ចឹងនិយាយទៅ
ខ្ញុំវាយគាត់ត្រូវម្ដាយថាក្បាលគាត់ពកហ្នឹងគូគួនហ្នឹងខ្ញុំគ្រាន់វាយដៃចុងខ្វាយប៉ាច់ដៃខ្ញុំញ័រចេះខ្ញុំថាចាប់តឹងខ្ញុំថាបាយបាទហើយទៅពេលខ្ញុំស្លាប់ឃើញខ្ញុំញញុលចេះគឺខ្ញុំអស់សមត្ថភាពវាយដៃស្ដាំហ្នឹងហើយព្រោះខ្ញុំចង់ឲ្យវិញខ្ញុំស្អំតកថាដៃខ្ញុំបាក់ហោះខ្ញុំដូរឡង់ខ្ញុំវាយឆ្វេងម្ដងព្រោះដៃឆ្វេងនេះវាយចូលធៀមគាត់ដល់ពេលដៃស្ដាំមកក្បាលគាត់ពកហ្នឹងគឺចូលអាហ្នឹងគាត់ចុះហើយដៃខ្ញុំញ័រចេះចាប់តឹងខ្ញុំប្រាប់ណាឲ្យទឹកខ្ញុំមិនដឹងវាយកើតខ្ញុំមិនដឹងថាវាយដល់ទឹក5ហ្នឹងអត់ទេបើសិនជាគូគាត់ញ័រស្លាប់ព្រោះអីដៃហ្នឹងគឺខ្ញុំវាយលេងកើតទេខ្ញុំលក្ខណៈញុលញុលវិញទេតោះតើគូប្រកួតបងតែត្រូវមកដៃហ្នឹងអត់មានរាប់អត់មានអីទេអឺរាប់បើអត់តន់ចូលម្ដាយហ្នឹងតន់រាប់ខ្ញុំចាប់ក្បាលគាត់បានក្បាច់ដូចជាការហ្នឹងគឺនេះខ្ញុំសោយគាត់ចេះចូលគៀមច្រើនចូលគៀមគាត់លុតស្គងនៅញ៉ាកដារាប់អូខ្លៃដៃតេហ្មងបាទយើងសម័យមើលហានិភ័យបាទតែហានិភ័យតែសម្រាប់បងតលីស្រួលជាងអាចង់តលីខ្លាំងបាទតលីស្រួលតែក៏គ្រោះថ្នាក់បាទបាទអញ្ចឹងបានបងប្រឡូកអាវាយដៃតេហ្នឹងបានម្ដងដែរបងចាំឆ្នាំណាដែរបងកំឡុងពេលណាដូចជាមិនមិនយូរទេបងបាទមិនយូរដូចជាថា2ឆ្នាំមុនចុះបាទបាទ2ឆ្នាំមុនបាទអញ្ចឹងគឺមានច្រើនសន្តានណាបាទដែលបងចូលប្រឡូកដែលបើតាមដឹងបងក៏ធ្លាប់ប្រឡូកទាំងក្នុងសកលទាំងអីក្នុងអីផងដែរបាទនេះខ្ញុំឃើញខមមិនណាក៏បញ្ជាក់ទៀតក៏ថារឿងសភ័នខ្មោចលងនៅសន្តាគារបាទអញ្ចឹងប្រហែលជាបងអត់ជួបរឿងស្ទើរទេអញ្ចឹងខ្ញុំអត់ទេបងជួបរឿងសភ័នសួរបងរឿងសភ័នខ្លួនឯងបងលងយ៉ាងម៉េចបាទអីនេះបាទបងជាងអង្គនេះក៏ថាសភ័នប៉ះខ្មោចគឺវាយមិនច្រឡំខ្ញុំចាំបានកាលហ្នឹងដូចជាបងភ័ន្ធវាយគេរហូតដល់អស់ពីខ្លួនឯងបាទបាទតែដល់ពេលបងអត់ទេណាដាក់ទូប៉ាំងប៉ាំងមកងូស្ដាយវីដេអូបងមានវីដេអូហ្នឹងហើយស្ដាយបាទទូខ្លាំងហើយកាលហ្នឹងគេចេះទៀតប្រូម៉ូទ័រមួយទៀតក្មៃបងសំណាប់គាត់ទៅដែរបានហើយគេនិយាយជាមួយគាត់ថាគាត់ហ្នឹងប៉ាសពតអូខេអស់ហើយបាទស្រាប់តែគាត់ឡើងមកខ្មែរវិញស្អីឡើងថាតោះថាសម័យខ្លួនគាត់ទៅវិញមកធ្វើកើតវាថាដូចគេអត់ចង់ឲ្យគាត់ទៅជាមួយខ្ញុំដែរអញ្ចឹងណាបាទបើសិនជាបានគាត់ទៅគាត់បានថតពីក្រុមខ្ញុំធានាបងថាផ្ទុះមកបាទបាទស្ដាយដែរតែខ្ញុំព្យាយាម search មើលនៅស្រុកគេក៏អត់មានវីដេអូហ្នឹងដែរកម្មវិធីគេអត់មានកម្មវិធីកម្មវិធីគេឡាយខ្លាំងដូចគ្នាតែគាត់ថាឆែកមើលក្នុងកម្មវិធីហ្នឹងអត់ឃើញបាទអូសង្ស័យបើនិយាយមកគេអាចនឹងប្រើវីសារបស់គេដែលយើងពិបាក search អាចតែបើសិនជាយើងចេះស្គាល់ពីកម្មវិធីបែរជាហៅឃើញតែខ្ញុំវាយ YouTube ឈ្មោះខ្ញុំអញ្ចឹងអត់មានអូយូបាទបាទតោះហេងសុយយើងប្រើក្បាច់យើងវិញក្លាបបាទបាទខាងខ្ញុំនឹងចេះមានចំណាខ្លះខ្លះដែរបងតែប្រហែលជានៅក្នុងស្រុកគេប្រហែលជាមានមើលទៅមានបាទខ្ញុំអាចមានគេមិនអត់ទេនិយាយទៅកម្មវិធីវាយគឺកម្មវិធីធំហ្មង Google Helmet Netway មិនគេហ៎កម្មវិធីធំហ៎បាទបាទហើយវាយចប់មកទឹកជួចចិត្តពេកចប់ទឹកមួយភ្លាមយើងមិនចាប់ទឹកបាទចាប់ទឹកភ្លាមអ្នកនៅមើលហ្នឹងឬក៏ដូចជាអ្នកធំណាចាប់ទឹកភ្លាមងាប់ចាប់ទឹកភ្លាមពឹងគេល្អមើលគេយកលុយឲ្យអាញាកាដាយកឲ្យអាញាកាដាហ្នឹងយកលុយខ្ញុំលើរិញហ្នឹងហ្មងអូចាប់មកទឹកបានមកទឹកចាប់មកទឹកបានមកទឹកបាននេះថាជាទូទៅនៅស្រុកយើងគឺប្រកាសបើតែនោះគេហុចឲ្យធំធំហុចឲ្យយើងលើរិញហ្មងតែលើលុយនៅកប៉ៅហ្នឹងយកមកដែរតែអត់ដឹងដូរនៅណាបានថាលុយគេថានៅភូមិវាអត់ដូរហ្នឹងហើយថាតែបងដឹងអត់ចំនួនលុយគេតែគេផ្ដាល់បើគិតជាដុល្លារយើងខ្មែរប៉ុន្មានហ្មងវាចេះទេបងអត់ដឹងទេតែគ្រាន់ណាខ្ញុំចំណាំលេខហើយខ្ញុំចំណាំពណ៌លុយនៅលើរិញហ្នឹងពណ៌ផ្សេងក្រាស់ផ្សេងឲ្យរៀងច្រើនស្លឹកតែតែពេលខ្ញុំវាយហើយអ្នកឲ្យទឹកហ្នឹងឲ្យខ្ញុំតិចស្លឹកហើយក្រាស់ផ្សេងទៀតអូពេលចឹងអ្នកឲ្យទឹកហ្នឹងមិនមែនកម្ពុជាយើងទេមិនមែនប្រមូតព
ភូមិខាងភូមិនេះហ្នឹងចុះពេលខ្ញុំទៅខ្ញុំទៅតែឯងអូព្រោះគេបិទបងសម្រាប់បាត់ហើយបាទអញ្ចឹងក៏ដោតចំណាយខ្លាំងបាទបាទស្ដាប់ទៅមិញស្មានឲ្យទឹកខ្មែរយើងបងអាដាមហេសុខុងនៅគាត់បាទគាត់ដឹងខ្ញុំទៅអញ្ចឹងគាត់លើកទឹកចិត្តគាត់ផ្ដល់ជាថាការខ្លះគាត់ថាអូនកុំ stress ពេកយើងទៅចេះដើម្បីមកមកប្រទេសជាតិបាទគាត់ក៏ថាអូនត្រូវដើរលេងណាលេងក្រៅខ្លះហែកខួរខ្លះទៅគាត់ចាំពេលស្មុកគាត់គាត់ដល់ដំណមានល្អល្អលើកទឹកចិត្តខ្ញុំបាទដល់ពេលបងនិយាយអញ្ចឹងខ្ញុំនឹកឃើញមិញខ្ញុំស្មានតែបងសំណាប់រួមដំណើរជាមួយបងដែរប៉ុន្តែអត់បានរួមដំណើរចុះដល់ពេលអញ្ចឹងទៅដល់ទីនោះយ៉ាងម៉េចទៅការស្នាក់នៅអង់គ្លេសភាសាអីមិនទៅនិយាយទៅថាគេធ្វើស៊ីគាត់ហ្នឹងអត់ថាគេអត់ចង់ឲ្យគាត់ទៅហ្មងបើលះថាដូចគេឲ្យគាត់ទៅសឹងណាគេស្គាល់កូនខ្មែរយើងកាន់តែខ្លាំងច្រើនអញ្ចឹងណាព្រោះយកខ្ញុំទៅគឺគេថាមនុស្សស្មានតែយើងវាយឆោទឹកមួយដូចគេបាន5ទឹកអញ្ចឹងអានឹងល្អមើលអញ្ចឹងណាគេមនុស្សស្មានអញ្ចឹងគេឲ្យគាត់ទៅថាបើទៅថាទុះហ្មងហើយខ្ញុំស្មានមែនទែនហើយបើទៅពីពិបាកវិញការបានបងឲ្យដឹងស្រាប់យើងអត់មានចេះអីហ្នឹងហើយបាទបាទនៅមួយបងទេចប់អីទៀតតែគាត់គឺទទួលយើងដិតដល់គាត់ចប់ពីយន្តហោះអញ្ចឹងគាត់ទៅចុះពីពលានភ្លាមគេមានគេលើកផ្លាកគេចាំយើងហ្មងហើយមានឡាននោះជូនស្មារតីគាបាទបាទហើយស្អីឡើងហូបអីហើយសម្រាប់យប់ស្អីឡើងខ្ញុំគីឡូវាយវាយគេទទួលយើងដិតដល់បាទបាទបាទប៉ុន្តែបងកាន់នឹងបាយតវាយគូទីម៉ាខ្ញុំបាយគូដបងគេគូដបងគេប៉ុន្តែបើថាមើលគីឡូគេសិតធំធំ6 5 6 6មានខ្ញុំទូចជាងគេបាទ7បាទប៉ុន្តែក៏ក្រោកបាទក៏ក្រោកដែរអេបាទចឹងស្ដាយបើកាលហ្នឹងខ្ញុំដឹងដែរខ្ញុំទៅដែរខ្ញុំទៅធំបាទប៉ុន្តែបងមីនៅមីអនម៉ាងកាលហ្នឹងស្រុកទេគេមិនដែរស្រស់ស្អាតទេពេលយើងទៅដល់មើលទៅកលេសនិយាយទៅកលែងគេជីកទីលានប្រកួតទីអីណាបងទីគុំស្តាតគេដូចជាមិនសូវស្អាតដូចស្តាតយើងហ្នឹងទូចបាទបាទអត់សូវស្អាតទេគ្រាន់តែពេលខ្លះចាំកលែងដូចជាវត្តមិនដឹងឯងមិនដឹងឯងនៅលើទឹកគេមិនទៅស្អាតដែរមានកលែងស្អាតតែខ្ញុំអត់បានវាថាយើងទៅចុះកណ្ដោចតែឯងចឹងអត់ដឹងថាណាខ្លាចដើរទៅវិញផ្លូវទៀតអត់ហ៊ានអីចឹងចុះតាពីចង់ប្រហែលខួរអញ្ចឹងតិចចុះពីស្ថាគារចឹងមកដើរប្រហែលជា100ម៉ែត្រឬ200ម៉ែត្រឯងជុំវិញនឹងតែចឹងចូលមកវិញជំរះយកកម្លាំងវិញអត់ហ៊ានដើរឆ្ងាយខ្លាំងវិញបាទបាទប៉ុន្តែចេះបងមនុស្សកក់កុញទេដែលទៅចូលរួមទស្សនាកន្លែងហ្នឹងនិយាយទៅមនុស្សច្រើនហើយគេពាក់សន្តានវាស្អាតផុសគឺទៅថាលំដាប់ហ្មងបាទខ្ញុំថាបើសិនជាមានវីដេអូខ្ញុំធានាថាផ្ទុះហ្មងមើលចាំមើលចាំចាប់យើងជួយរកវីដេអូឆ្នាំណាដែរបងដូចជាឆ្នាំភ្លេចបាបងតសើចមើលបើអាចអាចដល់ឆ្នាំ20 2020បងអាចបាទមើលសើចមើលពេលផុសឆ្នាំណាដែរបាទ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 អរគុណបងអរគុណច្រើនអឺអញ្ចឹងខ្ញុំមើលតខមមិនបងប្អូនយើងសិនអញ្ចឹងចេះតសើហើយបើសិនជារឿងសុភ័ណ្ឌខ្មោចលងដែលរឿងនឹងពិតមែនណាព្រោះឱកាសហ្នឹងគាត់មិនមែនទៅម្នាក់ឯងទេទៅមានគ្នាច្រើនដូចមានមកទេខ្មាំងអីទៅដែរណាបាទហើយបើឯងទៅម្នាក់ឯងខ្មោចអត់លងខ្ញុំរិះស័យកន្លងខ្ញុំធ្លាប់ដែរធ្លាប់ទៅថៃវាយដូចជាត្រូវវាយដៃទៅទេអូវាយខ្មោចលងទេគេសកតហ្មងទុំកាលខ្ញុំទៅពីអ្នកសិស្សបងខ្ញុំមានសារៈនេះបន្ទប់មួយខែបន្ទប់មួយខែ2បន្ទប់ខែ1ខ្ញុំដេកខែ1អូចាំដេកផ្លឹបលើសកតមកបងស្កតហើយដេកឯងតបងមានគេស្កតហើយគាត់ថាមកពីឯខ្លាចទៅដេកទៀតនេះស្កតទៀតតបងមិនមែនច្បាស់ហើយក៏គាត់ថាបើច្បាស់អញ្ចឹងឲ្យរុញខែកុំឲ្យនៅកន្លែងទៀតរុញមក
មកកន្លែងផ្សេងទៅក៏ផ្លាស់ទីណាបាទព្រោះទៅបាក់ម៉ាន់ដីលួនតែអូអូនឹងវិធីសាស្ត្រខ្មែរគាត់ទៅអង្គើខ្លែអញ្ចឹងបាទគាត់ប្រែខ្ញុំតែទៅធ្វើតាមគាត់ទៅដេកទៅបានលក់មែនចំកន្លែងទេបាទមិនអត់ដែរដឹងបាទអត់ដែរដឹងតែចង់និយាយថារឿងនេះរឿងពិតណាបាទប៉ុន្តែបងដល់ពេលយើងនៅវាយយើងកម្លាំងខ្លាំងដល់ពេលគេសកត់យើងរឺរួចអត់ដូចយើងអត់មកថាផឹងណាតែផឹងមិនលារាអត់ទៅតែថាបានកម្រើកដៃតិចជើងតិចចឹងមកបាត់ផត់ណាវិញជួបតជួបតហ្មងចឹងមកថានេះដល់ពេលបងតែខ្ញុំនិយាយប្រាប់គាត់ទៅថាខ្ញុំនឹងកាច់ខ្មោចទៀតតែការប្រកាសមែនអត់អើក៏ប៉ុន្តែអារឿងនេះខ្ញុំខ្លាញ់មែនតែសម្រាប់សកតហ្នឹងគឺសកតមែនសកតមែនចឹងមែនអត់មានប្រវត្តិទេចឹងបាទប៉ុន្តែដល់ពេលប្រកួតឈ្នះណាបាទអូចឹងសកតនេះសកតជួយបន្ថែមកម្លាំងបាទមែនដូចខំភូមកស្រុកខ្មែរឃើញខ្មោចសកតដែរអាចឹងនៅខ្មែរនៅថៃសកតដូចគ្នាប៉ុន្តែរឿងសុភ័ណ្ឌណាខ្ញុំដឹងខ្លះចាំមើលចប់ខ្ញុំប្រាប់បងបាទបាទថារឿងនោះគឺស្ដែងអាសកតនេះគឺស្ដែងហ្មងបាទរឿងនោះបើសិនបាននិយាយផ្ទាល់នឹងមិនហ្នឹងបាទចេះខ្ញុំឃើញខមមិនបងប្អូនយើងមកទៀតហើយបងថ្ងៃនេះខ្ញុំផ្ដល់សិនតែផ្ដល់ឲ្យបងឆ្លើយខមមិនបងប្អូនយើងហ្មងតែបងណាបាទនេះយើងតទៅសាច់រឿងបន្តទៀតបងជាងអង្គបាទគាត់សរសើរបងគាត់ថាជាប់ធ្លាប់ជួបបងនៅស្រុកស្នួរខេត្តកញ្ចេះថាបងមានសិលធម៌ល្អបាទបងជាងអង្គបាទហើយនឹងបងប្រាថ្នាគុណខ្មែរគាត់ថាចុះបើគេរៀបឲ្យវិលជុំមានចណ្ណាវ៉ាន់វឿនមានបងជាមួយនឹងប៊ុនសធាបាទល្អណាស់អូបាទគាត់ចារាគាត់ខមមិននេះដូចជាចង់សំណពរអញ្ចឹងណាចង់ឲ្យរៀប4នាក់នេះដើម្បីវាយហ្វមែនយកខ្សែក្រវ៉ាត់មិនដែរបង4នាក់នេះចណ្ណាវ៉ាន់វឿននឹងប៊ុនសធាសម្រាប់ទេបងកលាករខ្មែរបើសិនជាអាចជាបានជាព្រួយសម្រាប់បើ4នាក់ហ្នឹងហ្មងបើថាឥឡូវហ្មងគឺខ្ញុំប្រាប់អានគ្នាខ្លាំងណា4នាក់ហ្នឹងអូបើចណ្ណាវិញគាត់សឹងថាក៏លែងវាយហើយបាទហើយណាមួយខ្ញុំក៏ជួចាត់មកគាត់ខាងដែរពេលខ្ញុំទៅវាយនៅរាជាណាមនៅថៃហ្នឹងខ្ញុំទៅហាត់នៅក្លឹបគាត់ទេកាលហ្នឹងគាត់ក៏ជួលខ្ញុំដើរលេងហើយយើងធ្វើកលោអស់ជាងគាត់ក៏ម៉ាស្សាយើងហើយតែធ្វើម៉េចវាប្រដៅប្រន់ហ្នឹងយើងត្រូវតែប្រកួតចឹងហ៎បងបាទបាទហើយបើសិនជាអាចបើថាខ្សែក្បាត់បើថាអត់មានខ្មែរបាននឹងកាន់តែល្អបាទព្រោះវាឥឡូវវាតំណាក់តំណងវាមនុស្សចេតនាខ្លាំងអញ្ចឹងបងតែបើថាត្រូវទៅជួបហើយទៅនឹងក៏មិននឹងមិនដែរបងបាទបាទសូម្បីតែបងចាណាក៏គាត់ធ្លាប់និយាយដែរគាត់សឹងតែលែងចង់ប៉ះខ្មែរក៏ប៉ះខ្មែរក៏មានអារម្មណ៍វាយហ្មងបាទអារម្មណ៍គាត់វាខុសប្លែកពេលទៅប៉ះបរទេសបាទតើអញ្ចឹងឥឡូវខ្ញុំសុំចុចសរុបជារួមវិញចាណាបាយជួបគាត់ម្ដងខ្ញុំជួបគាត់3ដង3ដងខ្ញុំឈ្នះគាត់2ចាញ់គាត់1បាទដល់ពេលវ៉ាន់វឿនបានវាខ្ញុំជួបគាត់3ដងដែរខ្ញុំឈ្នះគាត់1ខ្ញុំចាញ់គាត់2បាទហើយដល់ពេលអេមិនចង់ហៅឈ្មោះបងចុះប៊ុនសធាខ្ញុំជួបគាត់2ដងខ្ញុំស្មើ1ខ្ញុំឈ្នះ1បាទបាទស្មើ1និងឈ្នះ1បាទអរគុណបងអរគុណច្រើនបាទខ្ញុំមើលបន្ត comment បងប្អូនយើងទៀតនេះអូចូលដល់រឿងបាទចូលដល់រឿងមួយហ្នឹងខ្ញុំប្រហែលជាបងធីរិតឃើញហ៎បាទបងដាវុធនេះគាត់ comment តាំងពីលើមកជាមួយនឹងបងចែឡាងនេះគាត់ថាធ្លាប់ប៉ះពេជ្រសម្បត្តិទេពេលប៉ះពេជ្រសម្បត្តិពិបាកខ្លះអត់បកពិបាកខ្លះអត់បងបាទមិនដែរបងហើយមករំលឹកតែតិចបើខ្ញុំចាំបានចេះកាលហ្នឹង2ឆ្នាំមុនដែលចំនួនល្បីថាពេជ្រសម្បត្តិកំពុងតែជា superstar មួយនៅ Mafia Vay ម្ដាយចាញ់បន្ទាប់មកក៏និស្ស័យបណ្ដាលឲ្យមកជួបបងដែលជាសេរីចាស់មួយរូបបាទខណៈនោះស្ថានភាពនឹងដំណើរដើមតងមិនបានជាតប៉ះគាត់
បាទនិយាយទៅការហ្នឹងបងនិយាយអស់ហ្មងខ្ញុំអត់ត្រូវវាយ9នាទីហ្នឹងមួយគាត់ទេខ្ញុំធ្វើវាយម៉ារ៉ាតុងដដើមប្រាក់លានតែមិនដឹងហ្មិចមានថាដូចគេដកដូរដកដូរទៅខ្ញុំទៅជួបគាត់ហើយខ្ញុំធ្វើវាយ57ទេតែមួយគាត់ខ្ញុំវាយ60បាទតែបើតាមចាំហ្មងការហ្នឹងដូចជាខ្ញុំអត់ត្រូវវាយមួយគាត់ផងតែវាថាអូចឹងហើយក៏វាយទៅក៏វាយទៅក៏ពេលគាត់គាត់ល្អតដៃមែនហើយខ្ញុំនិយាយថាល្អតដៃគឺបងប្អូនក៏អីណាថាខ្ញុំចេះចោះចេះចោះហើយក៏គាត់ថាបើជ្រុលល្អចេះខ្ញុំក៏អត់តបតដែរបើមិនថាតាពីមុនទៅឥឡូវបើខ្ញុំបើគាត់ឲ្យខ្ញុំបើសំខាន់បាទអឺបើគាត់ល្អតាស្ដាំហ្នឹងមកខ្ញុំមែនហើយខ្ញុំនិយាយថាមិនអីខ្ញុំនិយាយគាត់ថាគាត់ល្អតាត់បាទបាទហើយតើខ្ញុំនិយាយចឹងទៅថាបងប្អូនខ្លះគាត់ទៅថាអាចដល់គាត់ណាទៅជាចេះទៅជាចោះហើយខ្ញុំក៏មិនតបតតដែរបាទហើយរឿងខ្ញុំទៀតរឿងខ្ញុំចង់តោងគេនេះបើខ្ញុំចេះដូចនេះខ្ញុំចង់ជួបចង់អីវិញនេះបាទតែចិត្តខ្ញុំអត់ទេបងបើដាក់ខ្ញុំវាយខ្ញុំវាយតែថាខ្ញុំចង់តោងក្លីបឬចង់អីណាគេល្បីចេះចង់តោងគេចិត្តខ្ញុំមួយគឺអត់ទេបាទតែបើថាដាក់ឲ្យវាយសុទ្ធតែវាយអត់ខ្ញុំវាយវាយបាទបាទប៉ុតបើការអឺខ្ញុំមើលខមមិនណាបងគេថាមិនដាច់ស្ដាច់ទេកាលហ្នឹងចឹងគេសំណូមពចង់ឲ្យវាយបោះឆៅវិញឲ្យដើម្បីដាច់សាច់ដាច់អីទៅវិញចឹងទៅបាទអឺខណៈនៅពេលដែលបងប្រកួតជាមួយនឹងសម្បត្តិការហ្នឹងមានស្នាមមានអីខ្លះទេពេលដែលប្រកួតជាមួយគាត់ការហ្នឹងខ្ញុំវាយគាត់ខ្ញុំដឹងមានស្នាមទេតែគាត់ដូចជាបែកមាត់ក្នុងបែកមាត់ហូរឈាមបាទបាទអឺអំឡងហ្នឹងពេជ្រសម្បត្តិកំពុងល្បីនៅម៉ាស់5វាយមកទឹក9នាទីហ្នឹងនិយាយទៅកាលហ្នឹងគេថាគាត់ជាស៊ុបស្តាអាយដលអា9នាទីហ្នឹងបាទតែដល់ពេលសម្រាប់បងកាលហ្នឹងធ្លាប់បលោកអា9នាទីហ្នឹងខ្លះហ្នឹងមុនទៅប៉ះពេជ្រសម្បត្តិអត់អត់ដែរទេនិយាយទៅពេលថាដូចជាលើកទី1បាទអូបកកេះលើកទី1ជួបពេជ្រសម្បត្តិដែលជាស៊ុបស្តាតែម្ដងប៉ុន្តែលទ្ធផលគឺអត់នេះទេបាទអូបាទបើបងកលេចទៅមើលសម្បត្តិពីការដែលបងប៉ះថា2ឆ្នាំមុនទៅចុះមកដល់នឹងបច្ចុប្បន្នឃើញភាពខុសប្លែកគាត់ខ្លះទេបងនិយាយទៅខ្ញុំទទួលស្គាល់ពេលហ្នឹងគាត់វាយមួយខ្ញុំហើយក៏ខាងគ្រូគាត់អីណាប្រតិកម្មអីចឹងចឹងណាបាទហើយក៏គាត់រៀងឡើងគេកាន់តែចាប់អារម្មណ៍ស្គាល់មកកម្រិតទៀតហើយខ្ញុំក៏ទទួលស្គាល់ក្មេងគាត់ចាប់ពីពេលហ្នឹងមកលះថាដូចវាយហើយកាន់តែឡើងកាន់តែឡើងហើយមួយទៀតបើតាំងខ្ញុំដឹងឡើងមកឆាវទៀតគឺប៉ះសើថៃសានបាទបាទបាទសើថៃសានមកបឹកហ្នឹងមកបឹកទៀតកាលឡើងទៀតហើយក្មេងគាត់គាត់កលាំងហើយគាត់ស្ទុះល្អចឹងហើយក៏អឺអញ្ចឹងគាត់ឡើងតាំងពីមករហូតបាទបាទហើយអឺបើប្រៀបធៀបមកដល់ឥឡូវមើលកម្រិតគាត់ឡើងប្រមាណភាគរយខ្លាំងដែរនិយាយទៅមកស្ទុះឥឡូវដូចជាគាត់ឡើងច្រើនដូចជាគីឡូ6ជាងឥឡូវដូចជាលំដាប់ក៏នឹងចាញ់គាត់ដែរមើលជាក់ស្ដែងយើងនិយាយចំហ្មងដូចជាបងមូរ៉ាក៏គាត់តារាមសែវត្តបានបាទអញ្ចឹងហើយអញ្ចឹងគាត់វត្តបានច្រើនបាទបាទប៉ុន្តែតកតនឹងគីឡូ6ដូចយើងនិយាយពីសប្តាហ៍មុនណាបងបាទបាទបងនៅតែមានការមិនទាន់ជ្រះមន្ទិលសង្ស័យថាចង់ប៉ះអ្នកនេះចង់ប៉ះអ្នកនោះសម្រាប់គំនិតបងគាត់ថាអ្នកណាដែលស័ក្តិសមជាមួយពេជ្រសម្បត្តិសប្តាហ៍ថ្ងៃនេះខ្ញុំថាស័ក្តិសមមួយពេជ្រសម្បត្តិគឺមានតែប្អូនចិត្តសែនថងបាទហេតុផលអីដែរបងមើលទៅនិយាយទៅខ្ញុំយល់និយាយទៅហេតុផលអីហេតុផលទី1នឹងបងអូនចសែនថនខ្ញុំដឹងចរិតគាត់នឹងគាត់មើលដូចជាគាត់ដឹងថាចូលលក្ខណៈវាយម៉ាហ្វៃចូលទម្រង់ពេជ្រសម្បត្តិហើយតែគាត់វាយបានវាយបានបាទតែឥឡូវដល់ពេលដូចជាម្បឹកមុនខ្ញុំលឺណាបាទដល់ពេលចូល5ទឹកវិញខាងពេជ្រសម្បត្តិ
អត់អត់សើដូចជារវល់អីចឹងអញ្ចឹងវិញហ្នឹងខ្ញុំដឹងណាបាទខុសឆ្គងអីខ្ញុំនិយាយខុសទៅឯងគុំបាទថាអីហ្នឹងធ្វើម៉េចបើខ្ញុំឃើញចឹងមែនបាទនេះជាទស្សនៈរបស់បងបាទតែបើសិនជាសាកសមហ្មងគីឡូ6ហ្មងគឺមានតែបានថោកណាសាកសមមួយពីសម្បត្តិបាទចុះបើសិនជាគេដាក់ឲ្យឃីមូរ៉ាសងសឹកគាត់ម្ដងទៀតតែបងមូរ៉ាក៏លះថាមករយៈមុនផ្សេងបាទឥឡូវគាត់តិចនេះគាត់ខ្ញុំមើលទៅប្រហែលប្រគួតនេះគឺគាត់ប្លែកខ្លាំងខ្ញុំថាអាចនឹងប៉ះពីសម្បត្តិគឺល្អមើលជាងមុនហើយខ្ញុំថាអាចស្ថានភាពអាចប្រែប្រួលអាចប្រែប្រួលបាទបាទអញ្ចឹងខ្ញុំសុំសង្ខេបបន្តិចណាបាទសុំខែបាទអីយាតែសួរពេញសម្បត្តិទៀតអីបាទបាទសង្ខេបតិចទៅចុះនឹងបងបញ្ជាក់ឲ្យតាវ៉ាន់ថងវ៉ាន់ថងបាទវ៉ាន់ថងប៉ុន្តែបើគេរៀបចំឲ្យបងក៏បងអត់ប្រកាយដែរបាទខ្ញុំក៏ខ្ញុំអត់ប្រកាយតែគាត់ថាហុកចឹងមកត្រឹមបើប្រគល់ខ្ញុំអស់ឲ្យត្រឹម58តែប្រគល់ខ្ញុំមិនឲ្យត្រឹម59ទៀតខ្ញុំបើងខឹមគាត់ថាអញ្ចឹងថាឲ្យ58តែខ្ញុំអត់ប្រថាសម្រាប់ខ្ញុំ59អូខេទេបាទបាទតែចាស់ខ្ញុំថាតែខ្ញុំថានិយាយអញ្ចឹងខ្ញុំចង់តោកល្បីខ្ញុំសុំចិត្តខ្ញុំអត់ទេតែបើថាសួរខ្ញុំវាយអត់ខ្ញុំវាយបាទបាទតែបើថាគីឡូវាយ661អញ្ចឹងវាលើសខ្ញុំពេកលើសបាទលើសគីឡូខ្ញុំពេកព្រោះខ្ញុំតែ57 58ទេបាទបាទព្រោះអងបាត់មើលបច្ចុប្បន្នក៏ហែងសាច់ក៏ចូល6ជាងដែរគឺគាត់ពេញហ្មងបើពេញហ្មងបើតាមគិតខ្ញុំថាប្អូនអត់ណាក៏64 65បាទបាទអញ្ចឹងគឺលើសហ្មងឆ្ងាយដែរបាទបាទឆ្ងាយគួរសមនេះបាទនិយាយដើមពេញសម្បត្តិបាទបងពេជ្រសិហាចូលមកហ្មងបាទម៉ៃថៃសាន់បាទម៉ៃថៃសាន់ម៉ៃទួបងបាទបងបាទបាទជួបបងពេជ្រសិហាពីរម្ដងដែរបាទគាត់ក៏ធ្លាប់មកនេះដែរគាត់ដឹកអាប្អូនប្រញ្ញាមកបាទតែឥឡូវស្ងាត់ដែរបាទវាយថ្ងៃមុនមួយធុនផានិននឹងក៏បានបងគាត់ប្រាប់ដែរមិនស្អាក៏ប្រាប់ដែរអូបាទក៏បានបោះក៏យ៉ងដែរធ្វើម៉េចវាអញ្ចឹងហីបាទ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 បងជាងអងក៏ថាបើបងជាងអងក៏ថាសម្បត្តិវាយមិនបានយូរទេបាទព្រោះវាយញឹកពេកបាទអូបាទតាក់ទងនឹងរឿងវាយញឹកសម្រាប់បងជាកីឡាករអានេះខ្ញុំមិនបដោតលើពេកសម្បត្តិទេប៉ុន្តែខ្ញុំចង់បដោតក៏ដូចជាចង់បានទស្សនៈសម្រាប់បងផ្ទាល់ណាការដែលវាយញឹកញាប់ប៉ះពាល់ដល់កម្លាំងកីឡាករប៉ះពាល់ដល់កាយសម្បត្តិកីឡាករទេនិយាយទៅបើកីឡាករបើចង់ល្អហ្មងហើយវាយទេបានយូរបងបាទមួយខែយើងវាយពីរប្រកួតពីរវាយមួយអាទិត្យសម្រាប់មួយអាទិត្យបាទតែពេលខ្លះទៅហេតុអីបានកាលខ្លះឈានដល់វាយ3អាទិត្យឬ4អាទិត្យចុះគ្នាអញ្ចឹងទី1ចេះបងយើងចាប់គូពេលខ្លះយើងអត់ច្បាស់ថាក្នុងមួយខែហ្នឹងយើងបានពីរប្រកួតនឹងហ្មងទេបាទបាទពេលខ្លះទៅយើងចាប់ទៅអត់បានអត់បានពេលខ្លះក្នុងមួយខែយើងប្រកួតបានតែប្រកួតហ្នឹងហើយក្នុងពេលខ្លះមួយខែទៀតយើងមានការប្រកួតហ្នឹងអញ្ចឹងហើយពេលខ្លះដូចជាខ្ញុំជាក់ស្ដែងអញ្ចឹងខ្ញុំប្រកួតបានមួយខែ2ដងឬក៏3ដងអញ្ចឹងគឺ pitcher គឺជំនួសគេឬក៏គេភ្លូបាទហើយអញ្ចឹងបងអូខ្លះក៏គាត់ឃើញខ្ញុំអញ្ចឹងទៅគាត់ថាហេតុអីក៏វាយញឹកមែនវាយញឹកបាទទីមួយទៀតគឺកតាអញ្ចឹងទេជំនួសគេឬគេភ្លូហើយមួយទៀតបាននិយាយចំហ្មងបងបើសិនជាជីវភាពខ្ញុំទូធាទូធាមិនច្បាក់គេបាទអញ្ចឹងណាខ្ញុំចង់វាយមួយខែតែ2ដងទេតែលក្ខថាខ្ញុំចង់មួយខែ2ដងគឺច្បាស់ហ្មងមួយខែ2ដងហ្មងតែពេលខ្លះទៅខែខ្លះយើងចាប់ទៅពេលមួយខែយើងបានតាមប្រកួតហើយខែខ្លះក៏យើងដាក់ទៅក៏អត់បានផងអញ្ចឹងហើយតចាំពេលខ្លះទៅដាក់បានពីប្រកួតអញ្ចឹងទៅពេលខ្លះទៅគេប៉ះ
ពោះគាត់គាត់ភ្លូកលាករយើងក៏គាត់ទេមករអញ្ចឹងក៏យើងវាយទៅបាទអញ្ចឹងបងហេតុផលវាអញ្ចឹងដែរហ្នឹងហើយបាទបាទបាទអឺនេះវាតពិតអាបាទយើងនិយាយទៅក៏ជាចូលដល់បញ្ហាជីវភាពកត្តាជីវភាពកត្តាជីវភាពដែរយើងដើម្បីជីវភាពហើយណាមួយទៀតអឺគ្មានណាដឹងណាយើងខ្លួនយើងឈឺហេតុអីក៏អតិតហ្នឹងអត់តន់ជាងយើងវាយទៀតធ្វើម៉េចបាទដោយសារជីវភាពអីបើញ៉ែចាំមិនទៅដូចធនាគារអត់ដឹងយើងថាអញ្ចឹងទេដឹងដល់ថ្ងៃយកដល់ខែដល់ខែយកអរគុណបាទអញ្ចឹងឲ្យគិតមិនហ្មងបាទបើគូសាខ្ញុំវិញគឺខ្ញុំណារ៉ាប់ណងអស់តែឥឡូវខ្ញុំបានធូរមួយកម្រិតប្អូនខ្ញុំគាត់អឺប្រឡងទី12ប្រឡងទី12ចោលឥឡូវក៏បានធ្វើគ្រូបរិញ្ញាអង់គ្លេសគាត់មានប្រាក់ខែបាទបាទគាត់មានប្រាក់ខែចឹងខ្ញុំធូរកម្រិតគាត់អឺពេលខ្ញុំចេញថ្លៃសិក្សាគាត់ហើយក៏ខ្ញុំសប្បាយចិត្តខ្លាំងពេលដែលខ្ញុំអឺញើឈាមខ្ញុំដល់ខ្ញុំឲ្យគាត់បាទរៀនសាងលេហ្នឹងគាត់ជោគជ័យហើយគាត់ប្រឡងចប់ហើយអ្វីដែលសំខាន់ខ្ញុំស្រឡាញ់ខ្ញុំរំភើបទៀតគាត់រៀនចប់ក៏ចង់ធ្វើគ្រូអង់គ្លេសហ្នឹងឥឡូវគាត់ជោគជ័យធ្វើហ្នឹងគឺខ្ញុំជាបងប្រុសហ្នឹងគឺខ្ញុំសប្បាយចិត្តសប្បាយចិត្តមែនតើបងប្អូនបងខ្ញុំស្រឡាញ់គាត់ខ្ញុំអត់ដែរគាត់ហ្នឹងចិត្តទេហើយខ្ញុំសម្ដែងក្រោះមួយមួយបងប្អូនខ្ញុំនៅដែរជានិយាយបែបបាទបាទទឹកចិត្តបងប្រុសទឹកចិត្តបងប្រុសបងអឺកលេសបកទៅកាន់រឿងដែលបងទំនុកបំរុងគ្រួសារដែលបងចាប់ផ្ដើមទទួលបន្ទុកគ្រួសារមកហ្នឹងអតាំងតាពីមុនប្រឡូកបដាឬក៏ចាប់ផ្ដើមចូលប្រឡូកបដាហើយបានទទួលបន្ទុកគ្រួសារដែរបងបាទនិយាយដំបូងផុតបាទពីដំបូងផុតខ្ញុំថាជាកូនចោមសៀតមរុខមុននឹងខ្ញុំចូលបដានេះបាទខ្ញុំបំផ្លាញមកឲ្យច្រើនណាក្មេងតាក្មេងពីលហ្មងណាក្មេងបាត់សង្គមហ្មងបាទហើយតមករយៈក្រោយខ្ញុំចូលហាត់បដានៅក្រុមគ្រូធីនរិទ្ធហ្នឹងក៏លោកគ្រូគាត់បដាបដាយើងថាមនុស្សម៉ែអើយនិយាយលេងស្ដាប់ហើយបានលោកគ្រូគាត់យកទៅបដៅហើយហើយក៏ខ្ញុំបានប្រកួតគូបាក់ឆាគូមួយគូពីរហ្នឹងទេបាទបាទហើយក៏ខ្ញុំបានវាយគូខ្មែរហ្នឹងមកតជួយបានភាសាច្រើនទេខ្ញុំចាប់ដើមបានវាយថៃបាទបងបាទខ្ញុំបានវាយថៃខ្ញុំម៉ែខ្ញុំកាលហ្នឹងគាត់លក់ផ្ទះទិញបានតដីទេអត់មានលុយធ្វើផ្ទះទេអញ្ចឹងគាត់យកលុយគេ20,000ធ្វើផ្ទះហើយឪពុកខ្ញុំជាងធ្វើផ្ទះហ្នឹងហ្មងបាទអញ្ចឹងខ្ញុំវាយថៃនឹងម្ដៅរហូតខ្ញុំសងលុយធានាគេ20,000ហ្នឹងគឺខ្ញុំអ្នកសងហ្មងខ្ញុំសងដាច់អស់ហើយបងអូនខ្ញុំអ្នករៀនហ្នឹងគឺខ្ញុំទំនុកបំរុងនិយាយថាខ្ញុំគាត់រៀនអង់គ្លេសហ្នឹងគឺខ្ញុំអ្នកចេញបាទអឺរៀនភាសាខ្មែរនោះគឺលុយម៉ែទេបើរៀនអង់គ្លេសទេតាំងពី level 1ហូតចប់ទី12ហ្នឹងគឺខ្ញុំបាទបាទបាទខ្ញុំជួយបានច្រើនចឹងដែរបងបាទហើយក៏ខ្ញុំសប្បាយចិត្តថាពីមុនខ្ញុំជាកូនអកតញ្ញូហើយតទៅបានលោកគ្រូធីរិទ្ធគាត់ប្រែប្រៅខ្ញុំបានពេលនេះវិញខ្ញុំមានអារម្មណ៍ថារំភើបបាទបាទនិយាយទៅគុណខ្មែរបាទគឺជួយបានច្រើនជួយបងបានច្រើនបងគិតថាបើសិនជាគណៈនោះបើសិនជាមិនមានគុណខ្មែរមិនមានលោកគ្រូធីនរិទ្ធដែលអូសទាញបងមកទេស្ថានភាពបងពេលនោះកាន់តែយ៉ាប់យឺនហើយមិនទៅបងកាន់និយាយទៅខ្ញុំថាមនុស្សដើរឆ្កែលេងព្រោះហ្នឹងនិយាយទៅបាត់ដំបងអស់ខ្ញុំហាត់នៅក្លឹបលោកគ្រូអេនញ៉ាំសផលបាទបាទគ្រូតាបាទបាទតខ្ញុំខូចទៅខ្ញុំចេញពីនឹងផុតតទៀតខ្ញុំសូមគាត់លោកគ្រូធីនរិទ្ធប្របាក្លឹបអញ្ចឹងខ្ញុំសូមប៉ាប៉ាសូមលោកគ្រូតាឲ្យខ្ញុំនៅលោកគ្រូធីរ៉ាន់ដងបាទហើយក៏សុំទៅលោកគ្រូគាត់ព្រមទៅក៏មកឲ្យលោកគ្រូគាត់បដាអើយចេះចោះច្រើនថា
ចេះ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 ខ្ញុំមកធ្វើបានតាមគាត់ខ្ញុំក៏ជោគជ័យជោគជ័យក្នុងវិស័យហ្នឹងមួយបាទហើយខ្ញុំគាត់និយាយមកមិនមែនខ្ញុំដឹកទៅដូចថាដូចខ្មោចងំ7ថ្ងៃអញ្ចឹងបងបាទអាភ្ញាក់ខ្លួនហើយក៏ដឹងគុណពេលយើងធ្វើម្បាយតោះជាក់ស្ដែងពេលឥឡូវយើងមានកូនទៀតរត់ទៅវើដែលយើងធ្វើពីមុនហើយយើងប្រៀបធៀបយើងសម័យមើលខ្ញុំកាន់ណាខ្លោចចិត្តខ្លួនឯងអញ្ចឹងបងបាទបាទមិនអីទេបើធម្មតានរណាក៏ធ្លាប់ខ្លោចដែរបាទសំខាន់គឺកែប្រែខ្លួនបានដល់កម្រិតនេះគឺប្រសើរហើយខ្ញុំចង់បកទៅកាន់បងអូនស្រីរបស់បងបន្តិចខណៈដែលបងកំពុងដែលប្រកួតឃើញគាត់មកអញ្ចឹងទៅវាខ្លះឃើញសារព័ត៌មានសំភាររហូតដល់គាត់ស្រក់ទឹកភ្នែកគាត់នេះអារម្មណ៍បងដែលជាបងប្រុសនៅពេលប្រកួតឃើញបងអូនមកអញ្ចឹងអារម្មណ៍បងយ៉ាងណាទៅបងចង់ដឹងអារម្មណ៍វាប៉ះពាល់អារម្មណ៍ពេលប្រកួតអត់ពេលហ្នឹងគិតតែអារម្មណ៍ខ្ញុំអត់អីទេបងបាទសម្រាប់បងអូននេះមើលទៅធម្មតាគាត់ខ្ញុំមានអារម្មណ៍ថាពេលគេស្ភាគាត់បាទពេលគេស្ភាគាត់គាត់យំមានអារម្មណ៍ថាបងខ្ញុំគាត់ក៏ជាមនុស្សដឹងបាទដឹងបងអញ្ចឹងដឹងថាបងយកលុយដែលបងឲ្យគាត់រៀនអញ្ចឹងគឺមិនមែនបានឲ្យស្រួលទេបងគឺញើសឲ្យឈាមសុទ្ធឈាមសុទ្ធបងបាទតស៊ូមកហើយអ្វីដែលខ្ញុំរំភើបមួយទៀតដែលខ្ញុំឲ្យគាត់រៀនឲ្យសំខាន់គឺលទ្ធផលចុងក្រោយគឺគាត់ជោគជ័យអានោះខ្ញុំសប្បាយចិត្តហើយខ្ញុំកំឡុងខែបាទបាទមានកម្លាំងចិត្តកាន់តែថែមបាទនេះថាបច្ចុប្បន្ននេះបើបាទតកតងទៅនឹងជីវភាពបងគឺប្រសើរឡើងបន្តិចម្ដងបន្តិចម្ដងហើយបាទជីវភាពដូចជារឿងมันយ៉ាប់ដូចមុនទេបងវារឿងធូរវារឿងធូរខ្វាន់ហើយតែគាត់ណាលើនៅតាមបន្ទុកទៅនេះគេយើងទៅតិចតួចបាទហើយដោះគោកូនហើយយើងហូបអីតិចតួចក្រៅអញ្ចឹងបាទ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 នេះសំបីតាបាទបងជើងអងហ្នឹងក៏គាត់ថាពេលស្ដាប់បងអូនស្រីបងហ្នឹងក៏គាត់ស្ទើរស្រក់ទឹកភ្នែកដែរបាទបងជើងតេនមកអេបងតកោដូចជើងដូចគ្នាបាទជើងដូចគ្នាបាទជាអធិរាជចាញ់ខ្សែក្បាត់អស់ចិត្តអត់បាទរឿងហ្នឹងចាំមើលខ្ញុំសួរបន្តទៀតតែខ្ញុំនៅតែរំលឹកទៅកាន់សាច់រឿងដដែលបងមានអវ័យចេះព្រោះបងស្រីគាត់និយាយឲ្យអស់ហើយបើតែខ្ញុំចង់ដឹងចិត្តបងមានអវ័យនិយាយទៅកាន់បងស្រីទេនៅក្នុងការឡាយនេះពីព្រោះបើតាស្ដាប់វិញបងថាបងយើងសំដីមិនទៅព្រោះជាមួយបងទេអត់ទៅបងដឹងចិត្តទេបើតែក្នុងចិត្តហ្នឹងស្រឡាញ់បងមែនទែនតស៊ូណាស់ញើឈាមដើម្បីបងបងមានអីនិយាយទៅកាន់បងទេសុំបន្តិចមើលសុំបាច់សុបិតតិចមើលវិញចឹងខ្ញុំចង់តែមានអីទេបងគាត់ថាថាបងញឹមឈាមបងប៉ានេះឲ្យបងប្អូនជោគជ័យជាហើយអ្វីដែលសំខាន់ដែលបងសប្បាយចិត្តបំផុតតែបងអូនចាប់ឲ្យបងអូនចង់បានធ្វើគ្រូបរៀនបងអូនបានធ្វើគ្រូបរៀនហើយគឺបងកាន់តែសប្បាយហើយមួយទៀតយើងប៉ានេះហើយគឺយើងត្រូវគិតពីអនាគតខ្លួនឯងហើយសំខាន់មួយទៀតគឺពីបងវិញមិនបាច់គិតបងទេគិតតែពុកម៉ែជួយពុកម៉ែម្ដងទៅបាទបាទហើយធ្វើឲ្យគាត់សប្បាយចិត្តទៅប៉ុណ្ណឹងបានបាទបាទតែប៉ុណ្ណឹងតែប៉ុណ្ណឹងទេតែបើនៅផ្ទះវាខ្ញុំនិយាយចេះអត់ដែរនិយាយប្អូនមួយហ្វូនខ្ញុំអត់ទេអឺតែថ្ងៃនេះបានប្អូនបន្តិចទេបងណាខ្ញុំជឿតបអឺតែគាត់កំពុងទៅទស្សនាបាទច្បាស់ជឿកំពុងខ្ញុំហើយបាទឃើញស្នាមខ្ញុំបងប្រុសនេះគាត់ចេញពីព្រៀនគេហើយគាត់វាចេះទៀតណាគាត់ដូចថាមានដងហ្មងគាត់បរៀនពេញម៉ោងហើយពេញម៉ោងមតី level កម្រិត1ទេតែទៅពេលក្រៅម៉ោងទៅម៉ោង1ម៉ោងម៉ោងក្រៅគាត់បាទបាទ level កម្រិត3ទៀតអូបាទបាទ
គាត់បរៀននៅនៅណាដែរបច្ចុប្បន្ននៅសាលាមីកាវេបងមីកាវេអូបាទបាទទៀតចាំមើលធំប៉ិនប៉ិនយ៉ាងម៉េចគាត់បរៀនអានេះអឺដូចជាអឺល្វែ3ក្រៅម៉ោងហ្នឹងដូចជាហ្នឹងដូចជាធំថាដូចជាមាននិស្សិតឆ្នាំទី1ទៅរៀនទៀតអូទី12អីបាទព្រោះអញ្ចឹងខ្ញុំហ្នឹងពិធីក៏បាតតដែរគេស្ទើរអង់គ្លេសចាំបងជួយទៅរៀនណាចាំពួកគ្នាទៅរៀនទាំងអស់បាទតែមកនិយាយចោះឈ្មោះទៅមឹងរត់ទៅបាទអីយ៉ាមែនតើបាទអត់ទេនិយាយជាក់ស្ដែងក្រុមខ្ញុំទាំងអស់ហ្នឹងកំពុងតែចង់ស្នើហៅគ្រូបរៀនបន្ថែមណាបរៀនសារអាទិត្យនៅបាទនៅនេះផ្ទាល់កំពុងចែកគ្នាដែរកំពុងចែកគ្នាដែរដើម្បីសិក្សាបន្ថែមអង់គ្លេសបាទគេលោកថ្ងៃណាមានភ្ញៀវបរទេសទៅបាទទៅភីជាអង់គ្លេសទៅដែរតែរាល់ថ្ងៃចេះតែមីងកាឡាបាមួយម៉ាត់អរគុណបងអរគុណច្រើនអត់ទេបានផ្អែមប៉ុណ្ណេះបាទសប្បាយចិត្តហើយបាទសប្បាយចិត្តហើយបាទអរគុណបងឥឡូវខ្ញុំចូលតទៅកាន់សំណួរបន្តទៀតថ្ងៃនេះអត់បានសួរប្រវត្តិទេបងបាទបាទខមមិនបងប្អូនយើងមកច្រើនមែនមែនទេបាទអញ្ចឹងប្រវត្តិបងចាំអឹបទុកសិនចាំសួរពេលក្រោយអឺបងគាត់សួរថាអស់ចិត្តអត់នឹងឥឡូវបងឆ្លើយមកអស់ចិត្តអត់ការប្រកួតនៅខ្សែក្បាត់នឹងបកទៅខ្សែក្បាត់វិញចុះសម្រាប់ការប្រកួតនិយាយទៅមិនសម្រាប់ថាខ្ញុំទេគឺវា 90% ណាដូចណាតែចាញ់អញ្ចឹងចេះចង់ប្រកួតទៀតហើយបាទតែសម្រាប់ខ្ញុំសួរតែអស់ចិត្តអត់គឺអត់អស់ចិត្តទេមិនអត់ចិត្តអស់ចិត្តអីទេអត់ចិត្តធឹងខ្លួនឯងបាទរៀងជំនះលោកគ្រូប្រាប់ពីផ្ទះថាត្រូវវាយចេះតែគាត់នឹងជំនះដូចគាត់តតជើងខ្ញុំចង់ដូចគាត់វិញបើសិនជាវាយក្បាច់លោកគ្រូប្រាប់គឺខ្ញុំជោគជ័យច្រើនបាទបាទអញ្ចឹងយាយជាកំហុសបាទខ្លួនឯងហើយក៏ជាបទពិសោធន៍សម្រាប់បាទបាទអឺលោកគ្រូបាទអានេះយើងជាតតិចតិចយុទ្ធសាស្ត្រណាបាទអញ្ចឹងដោយសារតែយើងអត់បានអនុវត្តតាមលោកគ្រូដែរបងវាមានកតានឹងបោកសំដែរទៅអនុវត្តខ្លះវាមានថាអត់សោះវាបានខ្លះហើយអនុវត្តគាត់តាមគាត់បន្តិចហ្នឹងឃើញផលហ្មងបាទតែនៅតទៅពេលអត់ចោលចរិតអាចរិតទៅថាចង់ដូចទៅដូចមកវាថាដូចយើងវាយពីមុនធ្លាប់ប៉ះវាថាដូចអ្នករៀងចិត្តយើងទូជាងយើងអញ្ចឹងដល់ពេលយើងដូចទៅដូចមកដល់ពេលចូលផ្លែយើងវិញទៅតែដល់ពេលគាត់មានអំណាចនួតឆន្ទៈរបស់គាត់ដែរអញ្ចឹងយើងខុសត្រង់ហ្នឹងបើសិនជាគុំយកអាឆេឆាវហ្នឹងដាក់ខ្លួនប្រហែលជាមានសារគេបាទល្អជាងមុនបកចូលទៅកាន់ការប្រកួតហ្នឹងទៅទៀតទៅចុះមួយដៃរហូតដល់របូតថ្មិញចាញ់ពីមាត់ណាពេលហ្នឹងកំហឹងក្នុងកណ្ដាប់ដៃបងប្រមាណទៅមក3ថាខ្ញុំមើលទៅសឹងថាបើនិយាយជារួមណាខមមិនបងប្អូនយើងមើលចំនួនគាត់សួរថាហេតុអីអត់រួមអេបងមិនដាច់កណ្ដាពេលហ្នឹងខ្ញុំមិនដឹងដែរបងតែបើសិនជាពេលហ្នឹងខ្ញុំនិយាយពីបើប្រៀបធៀបពីវាបបថៃវិញបាទថាប៉ុណ្្នឹងក្នុងឯហ្នឹងខ្ញុំអាចថាខ្ញុំឈ្នះហើយព្រោះថៃតបៃជាក់ថ្មីស្មើយើងរាប់បាទហើយវាថាពេលហ្នឹងអាចគាត់សើក៏សើហើយបាទហើយលោកអាញាកណ្ដាក៏គាត់ទៅក៏ហើយក៏ដាក់មកវិញក៏ដល់ទឹកចឹងទៅក៏ចប់បាទចប់ចឹងទៅបាទប៉ុន្តែមួយដៃនេះពមុនខ្លាំងណាស់បងអើយបាទមកដៃបើសិនជាពេលហ្នឹងបើសិនជាថ្មីក៏អត់ស្រួលទេប្រហែលជាខ្ញុំតាមប្រហែលជាអាចនឹងស្ថានភាពអាចប្រែប្រួលបាទប្រែប្រួលតាមហ្នឹងប៉ុន្តែមនុស្សក៏ទាញមនុស្សនឹងក៏ឃ្លាតអាថ្មីហ្នឹងក៏ឃ្លាតចឹងទៀតដែរបាទអញ្ញមើកាលហ្នឹងបងយាដូចមិនជានេះទេបងតើម៉ាត់ទៅក៏ចំល្អមកម៉ងតង់ល្អត្មងណាបាទហ្នឹងបងលីហួរនៅតូតកហ្នឹងតែនិយាយថាម៉ងតង់ណាបាទបើមួយទៅគេហៅកាប៊ីនហៅមកកាប៊ីនណាបាទចំម៉ងតង់ឲ្យចំវិញល្អបាទអញ្ចឹងក៏មួយទៀតបាទឥឡូវដោយសារចិត្តចង់ម៉ងក
ក៏មានរឿងម្យ៉ាងទៀតផងដែរសម្រាប់អបងដែលនិយាយរឿងខ្សែក្រវ៉ាត់ណាបើសិនជាមានការរៀបចំលើក្រោយគឺសុំហ្វមែនឬក៏មកមកប្រកួតអីមកបាទហើយក៏ចង់បកទៅកាន់បងវិញសម្រាប់បងជាមួយនឹងលោកគ្រូប្រធានរដ្ឋណាអឺធ្លាប់យកខ្សែក្រវ៉ាត់ចូលខ្លះទេឬក៏អត់ទេសម្រាប់ក្លឹបខ្ញុំហ្មងធ្លាប់មាន2បងបងមុតក្លឹបខ្មៅមួយនិងក្លាករនឹងក្លឹបខ្មៅមួយបាទអែក្លឹបខ្មៅហ្នឹងបាទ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 ក្លាករនឹងខ្មៅមួយបាទបាទតែលើគាត់ឈប់ហើយបងអែបលំផៅហ្នឹងក៏គាត់ធ្វើខាងអង្គរៈចឹងណាបាទបាទតែបើនិយាយចាំទៅខ្ញុំក៏មានថ្ងៃនេះក៏រសារគាត់ដែរនិយាយទៅលោកគ្រូក៏គាត់យកខ្ញុំដែរលោកគ្រូខ្ញុំធីរិតណាបាទបើដឹងខ្ញុំខូចហ្នឹងថានិយាយតាមម្ដងគាត់យកទេតែបានទោះជាបងអែបលំផៅហ្នឹងបាទគាត់ធានាបាទតែក៏លោកគ្រូគាត់យកបាទបងបាទអីបងនិយាយចាំខ្មៅនឹងបងនិយាយចាំសិស្សប្អូនខ្ញុំវិញទេអូសិស្សពួកឯងការតាមទៅពួកឯងគាត់មកចូលនឹងខ្ញុំនឹងក្រោយខ្ញុំអូបាទអូខេនេះបងអូនេះបាទអរគុណមែនតើបងជាងទេតាបានរំលឹកខ្ញុំគាត់សួរថាលឺវត្ថុលឺបានដូចទៅប្រគួតនៅជប៉ុនណាបងបានដូចទៅខែ6ថ្ងៃ2បងអូចិត្តតែដឹងបាទបាទអូទៅជប៉ុនប៉ះម្ចាស់ផ្ទះជប៉ុនហ្មងបងឯងវាយមួយជប៉ុនមកជប៉ុនហ្នឹងអឺគេខ្សែឃ្លីបវីដេអូមកឲ្យក៏គេប្រឡូកក្នុងសម្ពីមបួនណាអូហើយវាយម្ចាស់ផ្ទះថៃឡាទៀតអឺគេអាចនិយាយបានថាជប៉ុនស៊ីនអូជប៉ុនស៊ីនដែលជាងអាសាឃើញក្នុងវីដេអូបងណាបាទបាទតែបងកន្លងមកធ្វើប៉ះជប៉ុនអត់នៅស្រុកយើងនៅបងនៅអូចឹងបកតែចិនបាទវៀតណាមចិនវៀតណាមថៃឡាវខ្មែរបាទមានអញ្ចឹងនៅខ្វះជប៉ុនមួយប៉ាគីស្ថានអូទៅប៉ាគីស្ថានលៀនប៉ាគីស្ថានវាយនៅរាជាដំណើអូអូបាទអេរាល់ដងមានអ៊ីរ៉ង់មានអីចឹងអ៊ីរ៉ង់អ៊ីរ៉ាក់ឥណ្ឌាតែបងប៉ាគីស្ថានដែរអេសកលគ្នាគាត់ណាបាទតែសាច់រឿងទៅជប៉ុនហ្នឹងច្បាស់ការហើយមែនទេបងបច្ចុប្បន្នច្បាស់ការបងព្រោះតែមិញលោកគ្រូគាត់យកប៉ាសពតឲ្យតញ្ញិនបានហ្នឹងស្ពេសគ្រួសារយើងយកឲ្យគេបាទបាទជាការប្រកួតមិត្តភាពតែមិនដណ្ដើមពានដណ្ដើមអីបងណាខ្ញុំអត់តន់សួរបងធေါ်ថាត្រូវយកខ្ញុំទៅនឹងដែរអត់តន់សួរថាមានពៀនអត់ឬក៏អីចឹងបងបាទបាទបាទតែទៅតាក្លាកកទៅយកពីអ្នកសៃបើអូបាទបាទបាទអឺមានអ្នកទៅដែរដូចធុនសៃពេញបាទជាមួយសៃណេតក៏ទៅដែរជប៉ុនប៉ុន្តែដូចទៅមុនបងណាបាទបាទហើយបងជាមួយនឹងសៃពើទៅបន្តទៀតអញ្ចឹងយើងចាញ់ទៅស្រុកជប៉ុនបាទយើងទាំងបានទៅផ្សព្វផ្សាយទៀតអញ្ចឹងបាទសរុបជារួមមកជប៉ុនជាប្រទេសទីមួយណាបងទៅមកមានមីយ៉ាន់ម៉ាថៃទី3តែម្ដងបាទអូបាទអរគុណច្រើននេះបាទសៃនេតដែលទៅជប៉ុនកំពុងវត្តឈិញដែរបាទស្ទើរតែអ្នកត្រូវទៅជប៉ុនបាទសៃនេតគាត់ថាគាត់ស្រឡាញ់ជប៉ុនណាគាត់ចូលចិត្តជប៉ុនបាទក្រុមការងារគាត់ស្រឡាញ់ជប៉ុនដូចគ្នាអត់ទេខ្ញុំអាមេរិកកាំងបាទអឺសម្រាប់បងយល់ថាចំលំហោចូលនៃកីឡាករជប៉ុនកីឡាករចិនកីឡាករអ៊ីរ៉ង់មកហ្នឹងអឺធ្វើឲ្យប៉ះពាល់ដល់កីឡាករខ្មែរអញខ្ញុំនិយាយចេះជារួមចេះកីឡាករបរទេសដែលមកភីច្រើនមកទឹកស៊ូទឹកមួយយើងមិនបានច្រើនអញ្ចឹងណាប៉ុន្តែយកអ្នកចិត្តខាងមកគេស៊ូវ៉ាន់ពេញដល់ពេលយកមកកីឡាករខ្លះតាមលោកគ្រូគ្រូផាក់គាត់ស្បនិយាយថាហាត់មិនដល់ហាត់អីអញ្ចឹងវាប៉ះពាល់យើងអត់មើលទេមើលកីឡាករបរទេសមើលអាស៊ីនគេមកដូចយើងហ៊ានបាដែរអញ្ចឹងបាទបាទបាទតែបើថាមកគេសមត្ថភាពប៉ុនយើងហ្នឹងអត់អីបាទបាទប៉ុន្តែបងគិតថាជប៉ុនចិននេះ
អូពេញលេងជាមួយខ្មែរយើងពោះគាត់ស៊ូគាត់តាំងជប៉ុនបើទម្រង់ជប៉ុនហើយចិននេះគឺទម្រង់គាត់វាយគឺមិនទម្រង់គឺទម្រង់ឃីកឃីកបាទឃីកបុកស៊ីងជិញចូលលឿនណាបើដូចទម្រង់ខ្ញុំទទួលស្គាល់ហើយទម្រង់ខ្ញុំវាយរៀងយឺតជីតោះតែខ្ញុំទៅជប៉ុនហ្នឹងខ្ញុំពេលខ្ញុំហាត់ខ្ញុំធ្វើកាយរៀងលឿនតិចបើខ្ញុំនៅទម្រង់អញ្ចឹងគឺខ្ញុំវាយអត់តង់គេទេបាទបាទបាទអត់តង់ទេបាទអញ្ចឹងគឺនេះដំណឹងគឺច្បាស់ការហើយហើយប្រកួតបែបគុណខ្មែរឬក៏ឃីកបងខ្ញុំសួរគាត់គាត់ថាគុណខ្មែរអូបាទបាទគុណទឹកបាទគុណខ្មែរ5ទឹកទៀតអូបាទបាទអញ្ចឹងបងប្អូនកុំភ្លេចគាំទ្របាទចោចខ្មៅមុខតាន់បាទគឺធ្វើដំណើរទៅកាន់ប្រទេសជាអាយដលរបស់បងបន្តបាទប្រទេសជប៉ុនខ្ញុំទៅហ្នឹងខ្ញុំចង់សាកជប៉ុនណាអូមែនសាកអីបងថាឲ្យសាកញ៉ាំស៊ូស៊ីអីអេលីសូសាម៉ុនណាស្រស់ស្រស់ល្អណាណែសៃណែនិយាយទៅនិយាយវាពេញចិត្តបាទដាក់ហុកសើចមកតែអ្នកពេញចិត្តជប៉ុនហ្នឹងបាទបងមនីនេះបាទមុខដូចហ្មងតើកើចាញ់តិចចាញ់តិចបងអូចាញ់តិចអរគុណបាទអរគុណច្រើនបងថ្ងៃនេះមានរាមីកិត្តិយសមែនតើបងចូលរួមកម្មវិធីយើងជើចូលចិត្ត1ម៉ោងដែរហើយបាទចូលចិត្ត1ម៉ោងថាខុសសន្យាជាមួយប្រិមិត្តត្រង់ថាជីកកកាយប្រវត្តិប៉ុន្តែថ្ងៃនេះបងប្អូនយើងខមមិនរហូតដល់ភ្លេចសួររឿងប្រវត្តិបាទចង់តម៉ោងនេះដែរប៉ុន្តែក្រុមការងារនេះអត់បានទេបាទតែដល់ម៉ោងមិនទាន់ចូលហើយបាទចាំលើក្រោយទៀតទៅចុះបាទអញ្ចឹងជាចុងក្រោយបងមានអ្វីអរគុណក៏ដូចជាផ្ដាំផ្ញើទៅកាន់ពុកម៉ែបងប្អូនយើងជាពិសេសគឺដំណើរទៅកាន់ប្រទេសជប៉ុននេះបាទតើខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនអស់ដែលគាំទ្ររូបខ្ញុំបាទអ៊ុតិរិទ្ធនិងកលាករគុណខ្មែរយើងផ្សេងផ្សេងបាទហើយក៏សូមជូនពរពួកគាត់ឲ្យមានសុខភាពល្អនិងជោគជ័យគ្រប់ការងារហើយក៏សូមឲ្យគាត់ផ្ដល់កម្លាំងចិត្តឲ្យខ្ញុំពេលទៅពុទ្ធជប៉ុនហ្នឹងឲ្យខ្ញុំមានកម្លាំងចិត្តហើយខ្ញុំនឹងខំប្រឹងធ្វើអស់ពីសមត្ថភាពស្នេហ៍ចាញ់ខ្ញុំមិនដឹងទេបាទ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 អ្វីដែលចង់បានមួយទៀតគឺនៅពេលដែលទៅសង្ឃឹមថាមានបងប្អូនយើងបងប្អូនសាវរមានបងប្អូនមានផ្ដល់ជាកម្លាំងចិត្តគឺទៅចូលរួមទាំងអស់គ្នាបាទជូនដំណើរទាំងជូនដំណើរទាំងត្រឡប់មកវិញបាទសង្ឃឹមថានឹងមានបងប្អូនយើងទៅបាទហើយបងមិនប្រែប្រួលក៏ពួកខ្ញុំទៅដែរចាំមិញយើងខ្ញុំទៅជូនតាណាហើយបងមកវិញផ្ញើរបស់ពីជប៉ុននេះមកឡើយបងបងតុកតាបាទបងតុកតាតុកតាហ្នឹងណាអូបាទអឺនេះបងជាងអង្គនេះគាត់ពេញចិត្តបងណាស់បងគាត់ទៅសើតាំងពីជួបនៅកាចេះបាទហើយឥឡូវក៏គាត់ជូនពរឲ្យឈ្នះដែរប៉ុន្តែមកចុងក្រោយនោះរឿងពិបាកតិចខ្ញុំអានមិនចេញទេបាទអរគុណច្រើនបងបាទចង់អរគុណបងលីដូចគ្នាបាទបាទចូលរួមនៅក្នុងកម្មវិធីថ្ងៃនេះហើយបិទបញ្ចប់ត្រឹមប៉ុណ្្នេះចាំមើលឱកាសក្រោយឬក៏មុនទៅជប៉ុនយើងអញ្ជើញបងមកម្សាទេក៏បានបាទឬក៏មកពីជប៉ុនគេលោកបានកដោបានអីមកយើងបង្ហាញ live នឹងបណ្ដោយទៅបាទចុះអរគុណច្រើនបងប្អូនបាទជាចុងក្រោយបាទខ្ញុំបានក៏អរគុណដល់មជ្ឈអូវថំនៃការផ្សាយផងដែរគឺ SS 36និង36ដែលជាមជ្ឈអូវថំធំមិនថាការផ្សាយបាទ talk show និយាយអំពីបាល់ទាត់បាទការ live បាល់ទាត់ជារៀងរាល់យប់បាទជារៀងរាល់សប្តាហ៍ក៏ដូចជា talk show គុណខ្មែរនេះក៏យើងទទួលបានការឧបត្ថម្ភយ៉ាងពេញផងពី SS 36និង36ហើយក៏បាទគ្រប់អរគុណនិងអធិស្ឋានចំពោះពុកម៉ែបងប្អូនយើងដែលចូលរួមទស្សនាបើសិនជាខ្ញុំបាទបង្រិតជាមួយនឹងបងមនីមានពេកខុសឆ្គងលេងសើចលឺលួសត្រង់ប្រការណាមួយក៏សង្ឃឹមថាយកយល់នឹងអធិស្ឋានហើយសំណូមពរបងប្អូនដែលមានដែរបាទជ្រួតហើយជាខាត់យកវីដេអូទៅហើយណាបាទខាត់ឲ្យពេញមកក៏បាទខាត់មកកញ្ចប់មកកញ្ចប់មកកញ្ចប់កាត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 ់គេជាខ្ញុំបដោយបាទអញ្ចឹងវាខុសអញ្ចឹងសំណូមពរយ៉ាងដែរបាទយើងរស់ក្នុងចង្កងគុណខ្មែរយើងជួយគុណខ្មែរទាំងអស់គ្នាអញ្ចឹងទៅយើងសបផ្សាយទាំងអស់គ្នាទៅកុំឲ្យខាត់ខាត់មកកដប់មកកដប់អញ្ចឹងវាប៉ះពាល់អញ្ចឹងដែរបាទអរគុណច្រើនបាទអញ្ចឹងបងប្អូនយើងបាទពីកម្មវិធី CS គុណខ្មែរសប្តាហ៍ទី20ក៏ដល់ពេលវេលានឹងត្រូវជម្រាបលាជួបគ្នាសប្តាហ៍ក្រោយជាបន្តទៀតបាទ